សួរចង់សួរមិនដឹងថាសួរអ្នកណាហើយខ្លួនឯងផ្ដើមធ្វើជាគ្រូគេផងគ្រូបល័យគ្រូអីឆ្ងល់ពាក្យខ្លះអានរួចប៉ុន្តែមិនដឹងបានន័យថាម៉េចញាតិញោមប្រហែលជាអាចមានបញ្ហាចឹងដែរដូចអាត្មាចាំពាក្យដំបូងឡើយដែលឮទីគុណសំមិនធឿនលោកទេអំពីវត្តដាក់នៃជីវិតនឹងអំពីការចុតិបដិសន្ធិរបស់សត្វលោកនឹងវាមានពាក្យនៅក្នុងឃ្លាប្រយោគមួយដែលលោកមានធរណីកាថាសត្វលោកយើងនេះវាអត់មានអីក្រៅពីចុតិបដិសន្ធិភវង្គតទេលំបណៈអាត្មាស្ដាប់បានអញ្ចឹងហើយយកទៅទេសតាមលោកទៀតប៉ុន្តែពិតលួយអត់យល់ទេទេសបានប្រហែល2-3ដងថយមកគិតវិញតែចំចុះលោកទៅទេសញាតិញោមទេញក្បាលមីក្រូសួរអានឹងមានន័យថាម៉េចឆ្លើយថាម៉េចណាហ្នឹងគឺមានអាពាក្យចេះថាចេះប្រែទៀតពោះធ្លាប់រៀនបាលីព្រវៈអាចចេះកាត់បត់មកពីព្រវៈនឹងអង្គៈអីប្រែថាអង្គភពអញ្ចឹងអង្គនៃភពតទាលំបណៈមកពីតាំងនឹងអាលំបណៈឬក៏អារម្មណៈដឹងថាវាតោងយកនៅអារម្មណ៍ប៉ិនឲ្យយកជានៃហ្នឹងមិនដឹងថាវាមានថាម៉េចអីក៏ចេះតែគិតទៀតហ៎ខ្ញុំខ្លួនឯងរៀនបាលីប្រែបាលីរួចអត់ទាំងយល់ចុះមុំយាយយាយអត់ចេះបាលីផងនេះយល់ថាម៉េចហ្នឹងណាកើតគំនិតមួយចេះតែចង់យល់ពាក្យហើយបើអ្នកដែលគេបានរៀនច្រើនទៅគេមិនបាច់ប្រែមិនបាច់អីទៀតទេគេចេះតែយល់អញ្ចឹងទៅហើយដល់តែអ្នកនិយាយភាគច្រើនគាត់គិតលោកគិតនៅក្នុងគំនិតរបស់លោកនឹងស្មានតែអ្នកស្ដាប់យល់ដូចគាត់ដែរតែអញ្ចឹងទៅគាត់ប្រើតែពាក្យបច្ចេកទេសអញ្ចឹងមកមិនបានសម្រាយតទៀតទេឯនៅពេលដែលអាត្មាឆ្ងល់ពីអីមួយមួយហ្នឹងតម្រុំតែរੂអ្នកជួយឆ្លើយរੂអ្នកជួយបញ្យលហ្នឹងយូរមែនតើអញ្ចឹងហើយបានរល់ការទេសនារបស់ខ្ញុំកណ្ដាអាត្មាភាពហ្នឹងឲ្យតែនិយាយពីអីរៀងធ្ងន់ពេកឆ្លៀតបញ្យលឲ្យហើយកុំឲ្យទុកនៅហ្នឹងពីព្រោះធ្លាប់គិតពីចិត្តខ្លួនឯងនៅពេលដែលស្ដាប់ធួទៅចំកន្លែងអត់យល់ទៅអត់មានអារម្មណ៍ចង់ស្ដាប់ទៀតទេណែធ្លាប់កើតការនឿយណាយក្នុងការស្ដាប់ព្រោះថាស្ដាប់ទៅប៉ះរឿងនិយាយពីកងធម៌សាមញ្ញធម្មតានិយាយពីអានិសង្សឬក៏រឿងរ៉ាវកតញ្ញូដឹងគុណនេះជាតែព្រោះស្ដាប់ហើយតែចូលទៅដល់អភិធម្មនោះអាត្មាបិទដែរនឹងពីមុនស្ដាប់អត់យល់អញ្ចឹងបានជាតែនៅពេលដែលសំដែងនឹងចេះតែគិតថាតើញាតិញោមទទួលបានអត់លះហើយចេះដឹងតិចតួចនឹងសំដែងធัวក៏ចេះតែបើកឱកាសឲ្យញាតិញោមសាកសួរឯការដែលឲ្យញាតិញោមសាកសួរនឹងមិនមែនបានន័យតែចេះទេមកពីអត់ចេះហ្នឹងឯងណាប៉ិនតែខណៈញាតិញោមមើលមកអាត្មាដូចចេះណាស់អញ្ចឹងទៅណាប៉ិនធៀបពិតមកអត់ចេះទេណែជួនកាលចេះដោយសារតែញាតិញោមសួរកាលណាញាតិញោមសួរញាតិញោមបង្កើតបញ្ហាវាធ្វើឲ្យអាត្មានឹងបានគិតបានស្រាវជ្រាវតទៅទៀតដែរណ
ហើយបើអត់មានអ្នកសួរទេជួនកាលស្មានថាដូចជាមិនមានអីលំបាកអីយល់ប៉ុណ្ណឹងបានហើយហើយដល់តែញាតិញោមសួរទៅក៏ធ្វើឲ្យបែកគំនិតចេះស្រាវជ្រាវអីតទៅទៀតអញ្ចឹងបានធម្មសាកច្ឆាគឺការសន្ទនាធម៌ទៅវិញទៅមកហ្នឹងគឺជាមង្គលព្រោះជាហេតុនាំឲ្យបាននៅបញ្ញាញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅក្នុងព្រះគាថាមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាធម្មោហវេរកតិធម្មចារិងធម្មោសច្ចណោសុខមាវហាតិបុគ្គលណារក្សាធัวធัวរក្សាបុគ្គលនោះប៉ុន្តែក្នុងផ្នត់គំនិតរបស់យើងទាំងឡាយជាពុទ្ធបរិស័ទនឹងអត់ចង់រក្សាធัวតែចង់ឲ្យធัวរក្សាខ្លួនឯងណាអានេះដូចជាមនុស្សមានជំងឺពេទ្យតម្រូវឲ្យផឹកថ្នាំដើម្បីឲ្យជារោគប៉ុន្តែអត់ចង់ផឹកថ្នាំតែចង់ជាទៅរួចទេចឹងទៅរួចទេណាបើញាតិញោមឈឺទៅរកពេទ្យពេទ្យឲ្យថ្នាំថាឲ្យផឹកឲ្យទៀងទាត់ប៉ុន្តែយើងអត់ផឹកទេតែសុំជាបានទេបានទេដែលឮពាក្យថាធម្មោឱសថោហ៎ធម្មោឱសថោព្រះធម៌ជាឱសថអញ្ចឹងបើកាលណាឱសថវាទល់តែលេបប៉ិនបើលេបថ្នាំព្យាបាលរាងកាយគេលេបតាមមាត់តែបើលេបព្រះធម៌លេបតាមត្រចៀកណាតាមភ្នែកអានសភៅអីចឹងទៅឬក៏តាមត្រចៀកអានឹងផ្លូវលេបប៉ិនលេបទៅច្រើនគឺតាមត្រចៀកណាអ្នកដែលអាចទទួលយកធัวបានត្រូវមានគុណសម្បត្តិអីត្រូវមានលក្ខណៈអីខ្លះញាតិញោមដឹងណាត្រូវមានអីហ្នឹងហើយឥឡូវសទ្ធាផ្លូវចិត្តថ្មមិនទៀមទាទេប៉ុន្តែចង់ដឹងថាផ្នែករាងកាយរបស់យើងណាអ្នកដែលអាចមានលទ្ធភាពទទួលយកធัวបានត្រូវមានអីដែលសំខាន់ហ្នឹងហើយណាអវយវៈរបស់យើងទាំងអស់សុទ្ធតែសំខាន់ប៉ុន្តែអវយវៈដែលសម្រាប់ទទួលយកទៅនៅធัวនោះហ្នឹងហើយมันសំខាន់ញាតិញោមចាស់ប៉ុណ្ណាក្មេងប៉ុណ្ណាឆ្លាតមិនឆ្លាតប៉ុន្តែសំខាន់នៅស្ដាប់ឮអត់ណានៅស្ដាប់ឮអត់ស្ដាប់ឮនឹកឃើញដល់ពាក្យដែលពុទ្ធព្រះអង្គឧទានឡើងនៅពេលដែលព្រះអង្គត្រាស់ដឹងដំបូងថាទ្វារនៃព្រះនិព្វាននឹងបើកហើយមានន័យថាផ្លូវទាំងអស់នឹងព្រះអង្គបានត្រួសត្រាយហើយសត្វលោកដែលមាននៅសទ្ធាដូចញាតិខ្ញុំឆ្លើយសទ្ធាមិញត្រូវណាប៉ុន្តែចូលបញ្ចេញនៅដៃនោះសទ្ធាសត្វណាដែលអាចបញ្ចេញនៅដៃសទ្ធាដើម្បីទទួលគឺសត្វដែលមានសោតគឺមានត្រតិចហ្នឹងហើយអីសម័យនេះងាយស្រួលញាតិញោមយើងមានប្រព័ន្ធណាអ៊ីនធឺណិតដូចជាពេលនេះយើងកំពុងតែឡាយផ្ទាល់ខ្មែរយើងទូទាំងពិភពលោកមានវាលេងតែកន្លែងខ្លះវាយប់ជ្រៅណាមើលមិនឃើញប៉ុន្តែអាចមើលឃើញគ្រប់គ្នានៅពេលញាតិញោមស្ដាប់យល់អំពីជីវិតពិតប្រាកដញាតិញោមនឹងដឹងថា
វធូននេះធ្វើបិទតែញាតិញោមស្ដាប់ទៅយល់ចូលចិត្តមែនប៉ុនញាតិញោមនឹងយល់ថាពេលខ្លះវាជាការពិតយើងពិសោធន៍បានថាជារឿងល្អសម្រាប់ជីវិតប៉ុនមិនចេះតែងាយនិយាយប្រាប់គេទេមែនទេមានអារម្មណ៍អញ្ចឹងនៅពេលដែលយើងយល់ចាប់ដើមយល់បានដឹងថាពីព្រោះសត្វលោកយើងចេះតែដើរប្រច្រាស់ជាមួយនឹងធម្មជាតិអ្នកដែលយល់ធម៌មានន័យថាចេះដើរស្របច្បាប់ធម្មជាតិកាលណាមនុស្សសត្វលោកចេះដើរស្របតាមច្បាប់ធម្មជាតិកង្វល់ផ្លូវចិត្តនឹងត្រូវដោះស្រាយឧទាហរណ៍ថាច្បាប់ធម្មជាតិគឺសំដៅទៅលើអ្វីដែលមានការកើតជាខាងដើមរួចហើយរលត់នៅខាងចុងឃើញណាជាតិគឺការកើតវាជាមូលហេតុបណ្ដាលឲ្យមានមរណៈប៉ុន្តែសត្វលោកចង់ដើរប្រច្រាស់ពីនឹងចង់ទៅរកកន្លែងអត់ស្លាប់ឃើញប្រច្រាស់ឃើញប្រច្រាស់ដល់តែចង់គេចពីស្លាប់ប្របាកទេប្របាកចង់តែជួបប៉ុន្តែបែកមិនចង់ឃើញប្រច្រាស់ហ៎ឃើញប្រច្រាស់គ្នាទេចង់ឲ្យតែគេស្រឡាញ់តែមិនចង់ឲ្យគេស្អប់អាស្រឡាញ់ស្អប់វាគូគ្នាឃើញទេវាអត់មានធម្មជាតិអីតូលទេវាមានគូវាជានិច្ចធម្មជាតិតូលមានតែមួយឯងគឺព្រះនិព្វានណាហើយបើក្រៅពីព្រះនិព្វានអត់មានធម្មជាតិណាដែលកើតហើយវាតូលអត់មានគូរបស់វាទេណាគូរបស់វាមានជាធម្មតាសាមញ្ញអញ្ចឹងហ្នឹងហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចំពោះយើងទាំងអស់គ្នានឹងដែលជាអ្នកមានទុក្ខនឹងព្រះអង្គថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំយករបស់ណាដែលមានជាតិជាធម្មតានឹងជាទីពឹងឡើយពីព្រោះអារបស់ដែលកើតនឹងវាបែកនៅខាងមុខនឹងដែរណាចូលអ្នកទាំងឡាយកុំយករបស់ណាដែលមានជារាគឺចាស់ទ្រុឌទ្រោមនឹងជាទីពឹងឡើយចូលអ្នកទាំងឡាយកុំយករបស់ណាដែលមានព្យាធិគឺជំងឺតម្កាត់នឹងជាទីពឹងឡើយចូលកុំយករបស់ណាដែលមានសេចក្តីស្លាប់នៅខាងចុងនឹងជាទីពឹងឡើយប៉ិនពាក្យនឹងអ្នកដែលបានស្ដាប់ឮទាំងឡាយមានការយល់ច្រឡំច្រើនណាឧទាហរណ៍ដូចជាពាក្យអត្តហេអត្តណោនេថោអញ្ចឹងទាំងយើងអ្នកកាន់ពុទ្ធសាសនានឹងក្តីដែលមិនយល់ពីជំរឿពាក្យនឹងទាំងអ្នកដែលមិនគោរពពុទ្ធសាសនាក្តីតែងតែពង្ហោះពាក្យនឹងដើម្បីឲ្យទៅជាមានន័យត្រឡប់ទៅជាមានន័យអវិជ្ជមានទៅវិញឧទាហរណ៍ថាអត្តាហេអត្តណោនេថោគេពង្ហោះពាក្យអឺពឹងខ្លួនឯងកុំឲ្យពឹងអ្នកដតីអញ្ចឹងកូនកើតមកមិនបាច់បៅម៉ែនេះហ្នឹងអាណាអង្គទៅមិនបាច់ពឹងគ្នាប្តីប្រពន្ធក្នុងន័យនឹងយើងត្រូវយល់ដល់គោលបំណងអ្នកនិយាយបើយើងគ្រាន់តែចាប់ពាក្យហើយយើងវិនិច្ឆ័យខាងក្រៅតែម្ដងយើងពិតជាយល់ខុសឧទាហរណ៍គេនិយាយនៃរួមមួយចុះគេថាផ្ទះនេះលូឡាដុល្លារផ្ទះនេះលូឡាផ្ទះឯណាចេះលូឡាណាឥឡូវគេដែរនិយាយអញ្ចឹងឯងគេថាផ្ទះនេះលូឡាដុល្លារគេនិយាយប៉ុនភាសានឹងគេស្ដាប់បានជួនកាលគេនិយាយថាហីឡាននេះបើកច្រឡើមឡាននេះណាចេះបើក
តែគេដឹងហើយថាមនុស្សនៅក្នុងនោះនៃគេស្ដាប់បានអត់តើមែនទេហ្នឹងហើយនៃគេស្ដាប់បានយ៉ាងណាមិញនៅក្នុងពាក្យនីមួយៗបានត្រូវការអត្ថកថាអង់គ្លេសហៅថា commentary ការអធិប្បាយពន្យល់ចាស់យើងពីដើមក៏លើកពាក្យទូនមានកូនប្រុសស្រីនឹងច្រើនតែមានរបៀបពាក្យប្រៀបពាក្យប្រៀបច្រើនមិនសូវនិយាយត្រង់ទេធ្វើឲ្យឆ្ងល់ឧទាហរណ៍សូមបីតយោធមកនិយាយនឹងក៏កត់លើកជាប្រស្នាលើកជារបៀបប្រៀបធៀបឧទាហរណ៍ទៅកັບព្រៃ3រសាព្រៃ10ផឹកថ្នាំ5កញ្ចប់តอมតំណ2អីចឹងគឺជាពាក្យដែលដាក់មកឲ្យកើតជាប្រស្នាឲ្យយើងគិតហ្នឹងហើយឯពាក្យអញ្ចឹងចឹងងាយស្លាប់ទេពាក្យរបៀបអញ្ចឹងมันងាយស្លាប់ទេប៉ិនបើពាក្យត្រង់ត្រង់ឆាប់ស្លាប់ត្រង់នឹងមិនមែនត្រង់សច្ចៈធម៌ទេនិយាយទៅវាអត់មានកលិកលៈអីដើម្បីឲ្យសិក្សាឧទាហរណ៍ដូចចម្រៀងអញ្ចឹងចេញមកឥឡូវបើគេខូចចិត្តបងនឹកអូនសឹងអាយះបេះដូងអស់ហើយវាត្រង់ធ្លូពេកហើយបើចម្រៀងពីដើមទម្រាំតែចូលពាក្យថាចង់ស្រឡាញ់គេហ្នឹងណោះរៀបរាប់មកសភ្លោះមែនទេអើអីណាអកំពុងធំជំរំចិត្តអីចឹងទៅអីណាសូមស្ទឹងព្រៃប្រោះជួយចែចូវអីណាទៅគឺវាមានទំនាក់ទំនងជាមួយធម្មជាតិហ្នឹងអីសំបួរមាសអើយផ្លែលាក់សัญลักษณ์អីចឹងទៅហ្នឹងគេថាម៉េចទៀតនោះអើស្អីតពាំងទូលដីរស័យបែកគុំអីចឹងទៅអញ្ចឹងវាអត់សាមទេពាក្យហ្នឹងវាអត់សាមទេដោយសារវាផ្សារភ្ជាប់ជាមួយនឹងធម្មជាតិប៉ិនតន័យវាតែមួយក្នុងឯងទៅរស់អាស្រឡាញ់គេក្នុងឯងប៉ិនរៀបរាប់អាតពាំងផងអាទូលដីរស័យបែកគុំប៉ិនអាទ្រូងចង់ប្រេះហើយចង់និយាយពាក្យតែមួយម៉ាត់គឺស្រឡាញ់អូនហ្នឹងហ្នឹងហើយអញ្ចឹងមែនទេចឹងមែនទេហ្នឹងហើយអគេចង់សរសើរថាស្អាតទៅប៉ិនគេថាមើលមេឃមេឃក្រហមឆ្អៅហើយបានគុលមើលភ័ក្រពៅអញ្ចឹងមានន័យថាវាមានសិល្បៈពពុទ្ធពង្រៀនធម៌មានសិល្បៈឧទាហរណ៍ដូចព្រះអង្គចង់ពន្យល់ពីលំអនៅក្នុងធម្មវិន័យចឹងបើទៅដល់លើកថាអ្នកធម៌វិន័យនេះល្អណាស់ល្អណាស់ជាងការគេអត់ស្ដាប់ឯងដែលមានពេលមួយព្រះអង្គនាំភិក្ខុទៅតាមសមុទ្រចឹងមើលទំនោរតាមបុគ្គលនៅកន្លែងនោះចូលចិត្តអីព្រះអង្គចង់ឲ្យភិក្ខុស្គាល់លំអធម្មវិន័យផងចង់ប្រោសព្រៀនម្នាក់កំពុងស្ទូចត្រីផងយើងដឹងហើយយើងទៅដល់សំដែងឲ្យគាត់ឈប់ស្ទូចត្រីហ្មងមិនកើតណាបើគាត់ចូលចិត្តអានោះទៅដល់ព្រះអង្គគង់លើដុំថ្មដល់រៀបស្មើល្អមួយទៅបានព្រះអង្គហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតើអ្នកដឹងទេហេតុអ្វីបានជាសមុទ្រជាទីត្រេកអរនៃពពួកសត្វទាំងឡាយណាសូម្បីមនុស្សក៏ដោយយក្សកន្ធប់អីក៏ដោយក៏តែងតែត្រេកអរជាមួយនឹងសមុទ្រពេលគេអបសុខគេទៅលំហែកាយនៅសមុទ្រសត្វ
ធំតូចត្រេកអររស់នៅក្នុងសមុទ្រគាត់នោះលឺព្រះអង្គនិយាយពីសមុទ្រគាត់អត់យល់ថាព្រះអង្គមកផ្សព្វផ្សាយសាសនាអីទេចុះព្រះអង្គនិទានរឿងសមុទ្រគាត់ឈប់ស្ទួយគាត់មកស្ដាប់ដែរព្រះអង្គថាសមុទ្រមានលម្អ8យ៉ាងគាត់គិតថាឯងនៅសមុទ្រយូរមិនដឹងថាសមុទ្រល្អដល់8យ៉ាងសោះឃើញទេជារបៀបហៅថាសិល្បៈវិធីបានព្រះអង្គលើកឡើងថាសមុទ្រមានច្រាំងទេជាទូទៅសមុទ្រមានច្រាំងទេវាកន្លែងខ្លះវាហុកដែរប៉ុន្តែទូទៅសមុទ្រមានច្រាំងទេបើប្រៀបទៅស្ទឹងទន្លេខុសគ្នាអីច្រាំងទេស្អាតណាប៉ុន្តែសមុទ្រច្រាំងទេមានប៉ុន្តែមិនរាក់ទេតែចុះកាន់តែជ្រៅកាន់តែឆ្ងាយកាន់តែជ្រៅដូចបាតខ្ទះចឹងអមួយយ៉ាងទៀតសមុទ្រមិនចេះប្រែរសជាតិទេប្រែរសជាតិទេសមុទ្រណាហ្នឹងហើយហើយសមុទ្រមិនចេះពេញព្រៀបដោយសារភ្លៀងធ្លាក់ភ្លៀងមិនភ្លៀងវានៅតែប៉ុណ្ណោះណាជន់នាចអីតាមតំណៅរបស់វាណាហើយសមុទ្រមិនចេះជន់លិចច្រាំងឯងវាលេខទៅស៊ូណាមីម្ដងម្ដងហ្នឹងហើយអមួយយ៉ាងទៀតសមុទ្រមិនរក្សាសាកសពឯងមនុស្សស្លាប់នៅក្នុងសមុទ្ររលកវៃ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 ឡើងមកលើគោកអស់ចំបញ្ចប់អហើយមួយយ៉ាងទៀតសមុទ្រតែងទទួលទឹកហូរពីគ្រប់ទីកន្លែងមកពីស្ទឹងពីទន្លេអខ្វែងបឹងបួរពីនៃពីណាមកហូរទៅដល់សមុទ្រទឹកនោះនឹងប្រែคล้ายទៅជាទឹកសមុទ្រតែមួយទោះបីទន្លេប្រមាណហូរចូលក៏សមុទ្រមិនបែងចែកទឹកទន្លេទឹកស្ទឹងនៅក្នុងសមុទ្រទៀតដែរគឺคล้ายជារសជាតិតែមួយអញ្ចឹងមែនទេហ្នឹងហើយគាត់ស្ដាប់គាត់មិនយល់ថាគាត់ស្ដាប់ធម៌ទេគាត់ស្ដាប់នីតិសមុទ្រឃើញទេអញ្ចឹងបានពពុទ្ធព្រះអង្គទៅសំដែងព្រះអង្គមិនចាំបាច់ប្រាប់ថានេះជាធម៌ឬក៏អត់ទេសំខាន់ទាញចំណាប់អារម្មណ៍អ្នកស្ដាប់ឲ្យយកមកគិតសិនគិតសិនបានព្រះអង្គបញ្យល់ទៅវិញឃើញទេអញ្ចឹងឯងបានអ្នកខ្លះស្ដាប់ថ្មស្ដាប់មួយម៉ោងក៏ថារោធម៌មួយម៉ាត់មិនឃើញចុះឥឡូវពពុទ្ធនិយាយប៉ុណ្ណឹងឯណាធម៌និយាយពីសមុទ្រហ្នឹងអីរឿងប៉ុណ្ណឹងក្រៅពីពពុទ្ធក៏គេចេះនិយាយដែរសមុទ្រទឹកប្រៃពីណាចេះនិយាយមែនទេប៉ុនសំខាន់តែពាក្យហ្នឹងព្រះអង្គប្រសពនិយាយដើម្បីឲ្យគេចាប់អារម្មណ៍ស្ដាប់ដល់តែចាប់អារម្មណ៍ស្ដាប់នៅពេលដែលជក់ចិត្តមែនទែនព្រះអង្គប្រៀបធៀបមកវិញអព្រះអង្គថាយ៉ាងណាមិញនៅក្នុងធម្មវិន័យរបស់តថាគតនេះក៏មានល្អ8យ៉ាងចឹងដែរនេះបានចំកន្លែងព្រះអង្គចង់និយាយដូចស្មានលើកចម្រៀងមិញចឹងអីណាតពាំងទូលដីរស្មីបែកគុំណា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 ចង់បញ្ចប់អូនគុំយកប្តីមុនឲ្យដៅភ្ជុំឯណាឯនោះទៅចង់ជាតំណងទេប៉ិនគេប្រៀបឃើញទេព្រះអង្គថាយ៉ាងណាមិញធម្មវិន័យរបស់តថាគតនឹងល្អ8យ៉ាងចឹងដែរគឺមានជំរាលមិនលំបាកចុះឯងព្រះអង្គនិយាយនឹងសម្រាប់អ្នកផ្ដើមដំបូងបានការសំដែងធម៌របស់តថាគតដូចគ្នាអញ្ចឹងវាមិនសំខាន់ថាអ្នកឯងចេះប៉ុណ្ណាឬក៏ឆ្លាតប៉ុណ្ណាទេវាមានលំដាប់នៃការសិក្សាដូចព្រះអង្គសំដែងដំបូងអំពីទានបន្ទាប់មកសិលអ
សង្សកៈកថារួចទៅក៏និយាយអំពីទោសរបស់កម្មរួចបានចូលទៅដល់អរិយសច្ចអរិយសច្ចៈមិនភ្លាមមកនិយាយឲ្យកន្លែងស្ដាប់អត់បានណាមានជំរាលចឹងណាហើយជាការប្រៀបធៀបនឹងសមុទ្រដែលវាច្រាំងទេហ្នឹងមានន័យថាមនុស្សពិការក៏ដើរចុះបានដែរវាសនុកចុះទេមិនដូចជាច្រាំងទន្លេឬក៏ជាច្រាំងស្ទឹងអីឯងអហើយសមុទ្រមិនចេះប្រែរសជាតិហើយដល់ធัวវិន័យរបស់តថាគតចឹងដែរអត់ចេះប្រែរសជាតិទេសច្ចៈធัวនៅតែជាសច្ចៈធัวទុកនៅតែជាទុកហេតុដែលនាំឲ្យកើតទុកបើនិយាយពីត្រៃលក្ខអីចឹងទៅអនិច្ចំទុកខាងអនត្តាសម័យណាក៏វានៅតែប៉ុណ្្នឹងវាវាអត់មានកែប្រែទៅណាផងឃើញទេអសមុទ្រមិនចេះពេញដូចគ្នានៅក្នុងធម្មវិន័យនេះចឹងដែរនៅក្នុងសំណាក់តថាគតអាចទទួលសัตว์លោកប្រមាណចូលមកក៏មិនចេះក៏មិនចេះពេញដែរណាមកបួសប្រមាណក៏បានអ្នកចូលមកគោរពមកសិក្សាប្រមាណក៏បានអត់មានប្រកាន់ថាអីទទួលបានតែមួយលានអ្នកអត់ទេប្រមាណក៏ដោយពីព្រោះពាក្យថាចូលនៅក្នុងធម្មវិន័យនេះមិនមែនជាដំណើរទៅដោយកាយនោះទេគឺដំណើរទៅដោយចិត្តអញ្ចឹងបើដំណើរចូលទៅដោយចិត្តដោយការយល់ដឹងដោយការទទួលយកនូវធម៌មកបដិបត្តិក្នុងជីវិតយើងនេះវាមានទៅទៅគ្នាអីវាមានទៅជាងអៀនអីហ្នឹងហើយចូលទៅរោធម្មវិន័យអត់មានជាងអៀនទេញាតិញោមយកធម៌មកដាក់ក្នុងជួរខ្លួនយកមកពិចារណាក្នុងជីវិតប្រចាំថ្ងៃវាមានទៅជាងអៀនអីបើតាមរាងកាយអាហ្នឹងគេចូលច្រើនវាជាអៀនតែបើចូលតាមផ្លូវចិត្តដោយមានសមាទិដ្ឋិយកធម៌មកបដិបត្តិក្នុងជីវិតប្រចាំថ្ងៃចង់យកមកពិភពលោកពីពិភពលោកក៏វាមិនចេះចង្អៀតដែរអីមែនទេមនុស្សមានធัวលែងចង្អៀតគ្នាលែងចេះតោះគ្នាទៅទៀតមែនទេហ្នឹងហើយហេតុនាំតោះគ្នាមកពីក្នុងចិត្តវាអត់ធัวតាណាវាមានតែអាធัวក្តៅនឹងអញ្ចឹងអហើយម្យ៉ាងទៀតសមុទ្រមិនរសារឈ្មោះរបស់ស្ទឹងទេស្ទឹងចូលមកប្រមាណស្ទឹងគង្គាអចរវតីស្ទឹងណាស្ទឹងណីមកដល់សមុទ្រឈប់រសារឈ្មោះនៅក្នុងធម្មវិន័យនេះដូចគ្នាអ្នកចូលមកបួសក្នុងសំណាក់តថាគតនេះណ៎ឯងមកពីតកូលស្ដាច់ក៏ដោយមកពីមន្ត្រីក៏ដោយមកពីកូនអ្នកក្រក៏ដោយតែចូលមកក្នុងធម្មវិន័យនេះគឺវណ្ណៈតែមួយឃើញទេអត់មានមកគ្រប់អីណែស្ដាច់អីនេះមន្ត្រីអីនេះកូនអ្នកមានណូឃើញទេព្រះអង្គធ្វើបានទៅជាអញ្ចឹងនឹងប៉ុន្តែស្រុកយើងជួងកាគេបួសដែរប៉ុន្តែនៅតែអង្គរៈក៏មានដែរណានឹងមិនធ្វើតាមព្រះអង្គទេណាធ្វើតាមព្រះអង្គដល់ដើរឆ្កុយដោយអាត្មាអញ្ចឹងណាចាំបាច់អង្គរៈស្អីមែនទេនងអើមានច្រើនទៀតនៅក្នុងសេចក្តីនឹងដែលអាត្មាចង់និយាយថាអ្វីដែលពពុទ្ធយកទៅចែកគឺជារឿងសាមញ្ញដែលយើងអាចគិតឃើញណាអាចគិតឃើញឧទាហរណ៍ដូចជាអត្តាហេអត្តណោអ្នកថោអញ្ចឹងខ្លួនទីពឹងរបស់ខ្លួនប៉ុនព្រះអង្គសម្ដែងថាយ៉ាងណាទៅដែលហៅថាទីពឹងកន្លែងហ្នឹងអត្តណាហេសុតន្តេណគឺបុគ្គលណាដែលបានទួនមានអប់រំចិត្តដោយល្អហើយទើបបានទៅទីពឹងនោះឃើញទេទីពឹងកន្លែងហ្នឹងគឺជាបុគ្គលដែលបានវឹកហាត់ដោយល្អហើយពាក្យថាទីពឹងនៅកន្លែងហ្នឹងអង្គធោះគឺបញ្ញាក្នុងអរិយមគ្គអញ្ចឹងបញ្ញាដែលចូលទៅឃើញសច្ចធម៌នេះយើងទៅពឹងបញ្ញាណាមកឃើញជំនួសយើងឃើញទេណាដូច
ឥឡូវហ្នឹងប្រហែលជាញោមនៅជីឡងហ្នឹងកំពុងមើលដែរក៏មិនដឹងគាត់កំពុងទៅពិបាកចិត្តរឿងម្ដាយគាត់ថ្ងៃមុនអាត្មាទៅទេសនានៅផ្ទះគាត់គាត់ស្ដាប់អាត្មាគាត់ស្ដាប់យល់តែម្ដាយដូចជាមិនតន់យល់ទេហើយគាត់ចង់ឲ្យម្ដាយយល់តែម្ដាយនៅតែចង់ទៅរកគ្រូប៉ាកែឥឡូវហ្នឹងកូនខំតនីមកនៅនេះហើយមកនេះហើយណាមួយថ្ងៃមួយថ្ងៃយំចង់ទៅស្រុកខ្មែរចង់ទៅរកលោកគ្រូប៉ាកែចង់ទៅរកឯនេះចង់ទៅរកឯនោះឃើញទេឥឡូវកូនយល់ច្បាស់ណាស់ថាសេចក្តីសុខទុក្ខនឹងវាយ៉ាងម៉េចអញ្ចឹងបានថាលើកខាងដើមថាពាក្យថាធម៌នេះគឺជាភាសាដួងចិត្តមួយជាភាសាចិត្តគំនិតបើមនុស្សស្ដាប់មិនយល់ទេធម៌នឹងមិនអាចជ្រាបចូលចិត្តបានទេឃើញទេមនុស្សដែលមានធម៌គឺមនុស្សដែលមានខ្លួនឯងជាទីពឹងមនុស្សដែលមានទីពឹងគឺមនុស្សឈប់ត្រូវការសេចក្តីសុខពីខាងក្រៅឃើញទេហើយបើនៅតែប្រព្រឹត្តប្រព្រឹត្តពឹងគ្រូប៉ាកែមានខ្លួនឯងជាទីពឹងអីដូចគ្រូប៉ាកែខ្លះសិតតែកាប់មិនមុតដុតមិនឆេះដល់គេគប់ដុំដីដុំថ្មក្របចាពីមរងអត់ឈ្នះរត់ហ្នឹងក៏មានដែរនិយាយលេងហ្នឹងគេហ្នឹងចឹងនៅលើគោកញាតិញោមគ្រូប៉ាកែខ្លះថាខ្លាចមិនខ្លាចទេកាប់មុតដុតមិនឆេះដល់ពេទ្យចាក់ត្រាំស្រែកហ្នឹងហើយតាមពិតវាគ្មានអីពូកែពិតប្រកបនោះទេក្រៅពីមនុស្សឲ្យតម្លៃថាពូកែឬអត់អាចកែម្ដុំគេគោរពយូរយូរកើតជាអ្នកតាអាចកែណាវាមានពួកខ្មោចពួកព្រាយវាមកកាន់នៅនឹងទៅទៅជាអ្នកតាអាចកែនោះគ្មានហ្នឹងហើយកើតមកពីយើងគោរពយើងឲ្យតម្លៃប៉ុន្តែដូចអាត្មាលើកលែងលែងអញ្ចឹងថាសម្បត្តិដែលញាតិញោមធ្លាប់ឮនៅក្នុងពោសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានបើអាត្មាឲ្យពោញាតិញោមថាណាបើឲ្យពោញាតិញោមថាបន្ថែមសម្បត្តិឲ្យមួយទៀតឬក៏ពីរទៀតសម្បត្តិខ្មោចសម្បត្តិព្រាយយល់ទេណាប៉ុន្តែមើលខ្មែរយើងនៅក្នុងស្រុកភាគច្រើនមុនមកនេះឡើងអញ្ចឹងហើយក៏ឬក៏នៅអញ្ចឹងទៀតខ្មែរមិនដឹងនៅមានខ្លះដែរហ្នឹងហើយណាមានន័យថាយើងរੋទីពឹងមិនតាន់ឃើញទេអញ្ចឹងពាក្យថាទីពឹងគឺមនុស្សដែលយល់ដឹងមិនមែនបានន័យថាមានខ្លួនឯងជាទីពឹងហើយអត់យល់អីសោះហើយពឹងខ្លួនឯងកើតមិនមែនទេពាក្យថាទីពឹងកន្លែងហ្នឹងអង្គធូគឺបញ្ញាយល់ហេតុផលយល់ហេតុផលនៃជីវិតនឹងថាណាជាហេតុនាំឲ្យកើតសោកពិតប្រាកដណាជាហេតុនាំឲ្យកើតទុក្ខពិតប្រាពិតប្រាកដណាដោយសារមេក្រូលឺម្ដងក្រោយតែអញ្ចឹងអ្នកក្រោយដុល្លារមែនតើណាអត់មានមេក្រូនៅខាងក្រោយណាស់អាត្មាផ្ដើមប៉ុណ្ណឹងមិនជាវែងអីតទៅទៀតទេហើយគិតថាញាតិញោមមិនជាខ្វះធัวស្ដាប់អីទេបើប្រឹងប្រែងពួកមានឌីសមានកសែតមានអ៊ីនធឺណិតអីសອບគ្រប់អស់ហើយបាទប៉ុន្តែទុកឱកាសខ្លះបើញាតិញោមមានបញ្ហាសាក់សួរអីអាត្មានឹងជួយឆ្លើយប៉ុន្តែបើមិនមានទេបញ្ចប់ប៉ុណ្្នឹងហើយបាទមែនទេហ្នឹងហើយអូច្រើនផង
បាទអឺនៅច្រើនទៀតនៅស្អែកស្អែកមានថ្ងៃទៀតណាប៉ិនស្អែកព្រឹកម៉ោង9យើងនៅវត្តប៉ិនណាកណានៅវត្តបាទអញ្ជើញតែតាហ្នឹងហើយខ្ញុំកណាឈ្មោះហៀងអៀងម៉េងសូមប្រាប់ថាងគុំសពគ្រប់ចឹងទៅអឺពេលគេធ្វើបុណ្យឬពិធីរៀបមង្គលការក្តីខ្ញុំកណាឃើញអាចារ្យរៀបពិធីក្រុងពាលីតើពិធីក្រុងពាលីនេះគេប្រារព្ធធ្វើដើម្បីអ្វីហើយបើមិនធ្វើខុសពីពុទ្ធសាសនាឬទេបើយើងសិក្សាពីក្រុងពាលីនេះមិនមែនកើតនៅស្រុកខ្មែរយើងទេដូចណាណោះទឹកដីឥណ្ឌាណោះហើយមិនមែននៅក្នុងផែនដីនេះទៀតណោះផែនដីពីមុនទេណោះវាគ្រាន់តែជាជំនឿទៅតាមរឿងកាលនោះរឿងកាលនោះគេពឹងស្ដេចពាលីនឹងមែនហើយមនុស្សសម័យនោះគេពឹងស្ដេចពាលីនឹងមែនប៉ុន្តែញាតិញោមអ្ហាញាតិញោមស្ដេចផែនដីនៅពេលឡើងសោយរាជគេតែងតែប្រគល់ដែនទឹកដែនដីព្រៃព្រឹក្សាឲ្យស្ដេចអស់ហ៎ចឹងណាមានសិទ្ធិគ្រប់គ្រងប៉ុន្តែស្ដេចនឹងមានសិទ្ធិតែត្រឹមនៅរស់ហើយណាស្ដេចពាលីនឹងក៏ដូចតើអស់ជីវិតចប់ហើយប៉ាអិនក៏ដូចប៉ាអិនមានសិទ្ធិគ្រប់គ្រងស្រីស្រីហប់លៀននោះណាតើពេលនៅរស់ទេតើប៉ាអិននឹងងាប់ប៉ាអិនក្រោយមកគេពឹងប៉ាអិនក្រោយហើយមិនចឹងទឹកដីនេះពីមុនមកស្ដេចមានអំណាចនៅស្រុកខ្មែរយើងឧទាហរណ៍ដូចជាជ័យវរ្ម័នទី7អញ្ចឹងទឹកដីយើងលាតសន្ធឹងទៅដល់ណាយួនមិនតាន់មានប្រទេសហ្នឹងថៃមិនតាន់មានប្រទេសផងការនឹងសិទ្ធិរបស់ខ្មែរហ្នឹងមែនទេឥឡូវរបស់ណាគេទៀតហើយឥឡូវទៅបន់ជ័យវរ្ម័នទី7មកទៅបន់ទៅថ្វាយអង្គមទៅព្រះអង្គអើយគេយកទឹកដីយើងអើយទៅបន់ទៅបើបន់បានអាត្មាគ្រប់ត្រួតហើយពាលីនឹងគឺពិធីសុំទឹកសុំដីពិធីសុំសេចក្តីសុខហ្នឹងហើយហើយដល់ទៅការពិតយើងគំថាធួប្រពុតថាការពិតសុខឬទុក្ខវាផលិតពីចិត្តពីចិត្តតាគូស្វាមីភរិយាចឹងដែរវាផលិតសេចក្តីសុខនៅក្នុងក្រុមគ្រួសារដោយភាពស្មោះត្រង់ទៅការយកអាសាគ្នាដោយសារការសង្គ្រោះគ្នាតាណាវាមិនមែនទេវតាណាហើយញាតិញោមគិតមើលនៅញូសេឡង់ក៏ហៅទេវតានឹងមកនៅអូស្ត្រាលីហៅទេវតានឹងមកនៅស្រុកខ្មែរមួយខែកានឹងមួយថ្ងៃមិនតិចជាង50រោងឯងចឹងទេវតានឹងស្វឹងមិនទៅឥឡូវយើងគិតមើលហើយទៅឯណាខ្លះថានឹងចាត់ទុកថាត្រឹមតែជាប្រពៃណីចុះធ្វើក៏ធ្វើទៅប៉ុន្តែនៅក្នុងលក្ខណៈថាជាប្រពៃណីទេប្រពៃណីទេបើអាត្មាការវិញអាត្មាមិនធ្វើទេមែនណាបើតែម៉េចហ្នឹងហើយអ្នកតាក៏ដោយនៅស្រុកខ្មែរយើងគេជឿថាបើមានវត្តត្រូវមានរោងអ្នកតាមិនចឹងអាត្មាធ្វើវត្តមួយដែរនៅស្រុកខ្មែរ
ធ្វើបានប្រហែលជាមួយខែជាងស្បតាក៏លេងទៅទឿយសានឃើញរងតែតាមួយឡើងដែរអាត្មាអត់ដឹងលីងអាត្មាឲ្យគាត់ទៅរស់ចេញវិញអស់អេអារបស់មិនមានសោះទៅធ្វើឲ្យមានទៅទៅរស់ចឹងហ្នឹងហើយហើយគាត់ទៅធ្វើហើយហើយខ្លាចគេប្រកាន់អើបើប្រកាន់មកប្រកាន់អាត្មាមកហ្នឹងហើយរស់ចេញវិញរហូតដល់ថ្ងៃអត់មានអ្នកតាស្អីក៏ដោយកើតមកពីជំនឿរបស់យើងទាំងអស់ញាតិញោមញាតិញោមមើលអ្នកខ្លះកាលសម័យពលពួតគេហៅណាហៅបដញ្ញាហ្នឹងគាត់ថែសារគ្នាដល់ចាស់មែនទេហ្នឹងហើយខ្លះកៅកា3ខែមិនតាន់នេះក្រុងបលីមានគ្រប់10 3ខែមិនតាន់លេងគ្នាបាត់មែនទេកុំថាឡើយញាតិញោមក្រាន់តែក្រុងពេលីហៅទេវតាមកជួយជាលីកស្នាប៉ិនមកមែនតែនប្រព្រំមកមែនតែនស្ដេចចាតំហាមកមែនគេមកឲ្យពោទីបំផុតជាលីមានស្រីជាលីមានស្រីវ័យកស្នាកស្នាខឹងពូពូចស្ដេចក៏យកតបងប្អូនឯងនោះហ្នឹងហើយនឹកឃើញខ្ញុំយំបែបបបທາງកាលជជក់វ័យវ័យម្ចាស់បងប្អូនយកខ្នងទៅរងនឹកសំណោះឥឡូវមិនសមណាជាលីខ្លួនឯងលើកដៃវ័យប្អូនឃើញទេពីជាតិនឹងទៅមិនឲ្យជួបតប៉ែនឹងទៀតនឹងប្រាថ្នាអត់ឲ្យជួបគ្រប់ជាតិហ្មងណានឹងប៉ិនមកមែនតែនផងមែនទេនៅស្រុកខ្មែរប្រពៃណីខ្លះធ្វើឲ្យមនុស្សខូចស្មាថាអញ្ចឹងចុះប្រពៃណីបើយើងកាន់ឲ្យដិតដល់លឹងល្អតែបើកាន់មិនដិតដល់វាពាក់កដាលពឹតពាក់កដាលអត់ពឹតធ្វើឲ្យមនុស្សខូចឧទាហរណ៍ក្មេងក្មេងតើឮតើមានសង្សាក្នុងស្រុកខ្មែរយើងគេមានអារម្មណ៍មួយថាអត់ល្អមែនទេមែនទេប៉ុន្តែសួរថាក្មេងណាវាអត់ដល់យើងគណៈប្រកាន់តែយើងមិនរឹកវាឲ្យដល់ចំណុចបើរឹកឲ្យដល់ចំណុចដូចនៅឥណ្ឌាអត់អីឥណ្ឌានៅពេលរៀននៅថ្នាក់ក្រោម12ឆ្នាំអីមានសង្សាតើគេដឹងឈប់ឲ្យរៀនអញ្ចឹងមកថ្នាក់គេមានប្រុសមកថ្នាក់ទៅស្រីមកថ្នាក់អត់ឲ្យលេងគ្នាទេតែដឹងតែមានស្នេហាគឺឈប់ឲ្យរៀនបើប្រកាន់ឲ្យវាដល់ចំណុចចឹងតែមកទៅតែបើគ្រាន់តែប្រកាន់ថាបើមានសង្សាហើយចាត់ទុកថាជាមនុស្សមិនល្អអាហ្នឹងខាងក្រៅវាសំដែងថាអត់មានប៉ិនពិតតាមពិតវាមានវារៀនកុហកតាំងពីនឹងមកមកកន្លែងខ្លះដូចមិនសូវល្អដែរហ្នឹងបើប្រកាន់ឲ្យដល់គោលដៅតែបើមិនដល់គោលដៅទេបង្កើតឲ្យមនុស្សជាកុហកឯងមានសង្សារនឹងអត់ហងប៉ុន្តែនៅខាងក្រោយម៉ែខ្វេណ៎ណ៎មែនមែននឹងធ្លាប់ហ្នឹងហើយធ្លាប់ឃើញហ្នឹងហើយអញ្ចឹងក្រុងពាលីនឹងវាមានប្រវត្តិស្ដេចក្រុងពាលីស្ដេចអីអីនឹងវាមានយូរហើយមិនដឹងថាប្រមាណលានឆ្នាំហើយទេញាតិញោមហើយអាត្មាមិនថាយ៉ាងម៉េចទេរាល់ថ្ងៃយើងនៅស្រុកខ្មែរចង្រៃអាត្មាជាគ្រូបង្រៀនអាចារ្យមួយដែរតែទៅទុបគេអត់ឈ្នះពីមុនអាចារ្យខ្លះក៏អត់ដែរធ្វើដល់ទៅរៀនវគ្គអាចារ្យមកវិញចេះធ្វើអស់លីងអាត្មាខំនិយាយប្រមាណឆ្នាំអលីខ្សលមកណាចេះធ្វើអស់លីងហើយធ្វើមិនមែនថោកណាថ្លៃណាហើយបើធ្វើហើយឧទាហរណ៍ថាយកក្រុងបលីទៅធ្វើនៅព្រំដែនទេវតាអើយជួយមើលព្រំដែនជួយមើលទឹកដីជួយមើលព្រៃកុំឲ្យគេកាប់អស់ជួយមើលមាសកុំឲ្យគេជីកយកហើយបើធ្វើទៅវាស័ក្តិសិទ្ធិចឹងមែនអាត្មានាំតែធ្វើប៉ិនធ្វើយូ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 
បរទេសណាដែលទៅតដើមក្រុងពលីគេតដើមយកតដីណាឯងនេះប៉ះរឿងប្រពៃណីខ្លះអត់បានហ៊ូអានឹងប្រពៃណីថាប្រពៃណីគេបង្កើតធ្វើអីប្រពៃណីដែលប្រជាបុរាណយើងបង្កើតគឺដោយយល់ថាយកតាមរបៀបប្រពៃណីដឹកនាំនាំឲ្យសង្គមរីកចម្រើនអញ្ចឹងគាត់យកអានឹងណាតែបើអានឹងអត់រីកចម្រើនយើងទុកធ្វើអីដោយប្រពៃណីជនជាតិភាគតិចនៅខាងរតនគិរីមណ្ឌលគិរីពីមុនកាលដែលមិនតាន់មានដីសម្បត្តិណាឲ្យតែមានមនុស្សស្លាប់ម្នាក់គាត់ដុតផ្ទះចោលហើយហ្នឹងហើយដុតផ្ទះចោលទៅរើសឈើធ្វើខ្ទមនៅមួយកន្លែងទៀតមានមនុស្សស្លាប់មួយទៀតដុតផ្ទះនឹងចោលទៀតទៅនៅកន្លែងមួយទៀតហ្នឹងហើយប៉ុន្តែឥឡូវគេសម្បត្តិដីអស់ហើយអស់កន្លែងរើលែងដុតផ្ទះប៉ុន្តែឲ្យតែរបស់អ្នកណាប្រើទូរស័ព្ទក៏ដោយម៉ូតូក៏ដោយកប់ទៅតាមអ្នកឲ្យតែស្លាប់ម្ដងក្រម្ដងហើយជំនឿអញ្ចឹងហ្នឹងហើយមិនមែនត្រឹមប៉ុណ្្នឹងទេធ្វើបុណ្យ3យប់3ថ្ងៃមានគោមានកបៃកាប់ស៊ីដល់អស់ហើយអ្នកភូមិគេហ្នឹងមកគ្មានជួយលុយជួយកាក់អញដឹកគូតកូនជូនចៅមកជួយស៊ីថាស៊ីតលក្រអស់លីងមកអានឹងប្រពៃណីគេហើយញ៉ាំចង់បានហើយចង់ហ៎អេដល់អញ្ចឹងទៅមានប្រពៃណីចិនខ្លះដុតផ្ទះដែរប៉ុន្តែផ្ទះខ្លាំងខ្លាយផ្ទះกระดาษអីចឹងទៅហើយខ្លះគេលោខ្មោចចង់មកលេងញូសាឡែតនេះគេដុតប៉ាសពតអោយអីចឹងទៅនិយាយតែឆោតឆោតចឹងអាត្មានឹងនិយាយថាម៉េចនៅរស់នឹងសុភះមកមិនបានផងដល់ងាប់មិនអោយមកនឹងចឹងអញ្ចឹងថ្មែមិនវិនិច្ឆ័យថាតើវាមានប្រយោជន៍ឬអត់ពពុទ្ធព្រះអង្គមិនបន្ទោសថាណ៎ណាខុសណ៎ណាត្រូវទេប៉ុន្តែព្រះអង្គឲ្យយើងប្រើបញ្ញាញាណថាតើក្រោយពីអ្នកពិចារណាដោយល្អិតល្អន់រឿងដែលគេធ្វើនោះអាចនាំប្រយោជន៍ដល់អ្នកនិងអ្នកដទៃឬអត់ដល់សង្គមរបស់អ្នកអត់បើវាអត់មានប្រយោជន៍ទេវាបំផ្លាញតែសម្បត្តិទេអ្នកបោះបង់ចោលទៅកុំថាឡើយវាមានតាំងពីពេលណាកើតមកមានពីពេលណាវាមិនសំខាន់ទេដូចថ្មិញយើងអញ្ចឹងយើងស្រឡាញ់វាដោះមកយូរណាស់ប៉ិនបើវាទៅកោស៊ីហ្មងទុំវល់ពេលឲ្យដកផងហែហើយមិនសំណោះវាទេវានៅមួយយើងយូរហើយនោះថាស្អីក៏ដោយបើវាមិនរីចំចម្រើនបើចាស់បង្កើតប្រពៃណីឲ្យយើងបានយើងក៏អាចបង្កើតប្រពៃណីឲ្យកូនចៅយើងបានដែរយើងមិនខ្លាចទៅជាចាស់បោះក្មេងថ្ងៃក្រោយញ៉ាំញោមបន្តិចទៀតມັນខ្មោចយាយគេណាហ្នឹងខ្មោចយាយខ្ញុំនិយាយអញ្ចឹងហ่ะហើយបើខ្មោចយាយហ្នឹងនិយាយត្រូវមួយហ្នឹងវាប្រយោជន៍ដល់គេតែបើខ្មោចយាយហ្នឹងនិយាយខុសវាចង្រៃដល់គេណាមែនអត់មែនហ្នឹងហើយហើយញោមថាតើវាយ៉ាងម៉េចដែរពីពុទ្ធសាសនាពពុទ្ធមិនដែលបង្រៀនឲ្យមនុស្សបានស្រន់ទេញាតិញោមសូម្បីព្រះអង្គមិនតន់បានត្រាស់ក៏ព្រះអង្គដែលបានទេវតានេះអត់ទេបើផ្សាយមេត្តាមានសត្វតូចសត្វធំសត្វមើលឃើញសត្វមិនមើលឃើញសូមឲ្យបានសេចក្តីសុខរបៀបនឹងមានដោយករណីយមេតសោតអញ្ចឹងគឺជាការផ្សាយមេត្តាធម៌ណាហើយអាត្មាថាផងអាត្មាធ្វើផងបងប្អូនអាត្មាគ្រួសារអាត្មាធ្វើហើយអស់ហើយអត់មានចង្រៃអីទេពីមុនញោមស្រីអាត្មាឈឺរហូតមើលណាក៏មិនចេះទេគ្រូប៉ាកែស្រុកខ្មែរញាតិញោមចាណាចង់ដឹងសួរញោមស្រីយមស្រីថ្មប៉ុន្តែទីបំផុតឈឺនៅតែឈឺខ្មោចចូលនៅតែចូល
ខ្មោចតាមមកចូលដល់កន្លែងអាត្មាទៀតអាត្មានិយាយមួយខ្មោចទៀតតែទីបំផុតអាត្មាឲ្យគាត់លៀងជំរះអាគំនិតជឿលើស្អីស្អីហ្នឹងទាំងអស់រួចទៅឲ្យគាត់លៀងជំរះចិត្តគំនិតរបស់គាត់ឲ្យទទួលយកនៅបរតនត្រៃឲ្យទុកចិត្តលើសេចក្តីល្អរបស់ខ្លួនឯងដែលសាសិលទៅស្ដាប់ធัวទៅឥឡូវអត់មានខ្មោចណាចូលទៀតទេរូបកាយយើងមិនខុសពីប្រទេសមួយទេអញ្ចឹងបានជានៅក្នុងធัวលោកប្រៀបធៀបកាយនេះជានគរហៅថានគរកាយនគរកាយមានទ្វារ9ភ្នែក2តិចៀក2ច្រមុះ2មាត់1 7ខាងក្រោម2ទៀត9ទ្វារទាំងអស់ហ្នឹងតាបិទមួយណាយ៉ាប់ហ៎បិទខ្លះនៅរស់បិទទាំងអស់ចប់ហើយនៅក្នុងនគរហ្នឹងមានទំហំប្រវែងមួយភៀមតតឹងមហាកម្រាស់មជ្ឈអាមសោយរាជដោយប្របាទចិត្តរាជបើប្របាទចិត្តរាជមានកងតបល្អមានន័យថាគ្រប់គ្រងដោយល្អឃើញទេអញ្ចឹងមិនខុសពីប្រទេសជាតិបើប្រទេសជាតិគេគ្រប់គ្រងប្រទេសគេដោយល្អបរទេសឆ្លៀនពៀនបានទេឆ្លៀនពៀនបានទេព្រំដែនពលរណភាពទឹកដីឆ្លងឆ្លៀនពៀនបានទេ No មិនបានទេដូចចូលញូហ្សេឡង់ក៏ដោយអូស្ត្រាលីក៏ដោយបើណែឯងអត់ច្បាប់ចូលអត់បានមកពីប្រទេសនឹងប្រកាន់ឬក៏មកពីមនុស្សគេគោរពច្បាប់ច្បាប់ល្អមនុស្សខុសច្បាប់ចូលអត់បានយ៉ាងណាមិញរាងកាយយើងហ្នឹងជំនឿផ្ដេសផ្ដាសចូលមកខ្មោចអរុគអរិយអ្នកតាចូលមកព្រោះតែម្ចាស់វាអត់ចេះគ្រប់គ្រងវាម្ចាស់វាអត់ខ្លាំងម្ចាស់វាគឺស្អីគឺចិត្តរបស់យើងហ្នឹងឯងវាអត់ខ្លាំងដល់យើងអត់ខ្លាំងចិត្តល្វើល្វេជឿនេះបន្តិចជឿនោះបន្តិចអាហ្នឹងវារោគរៀនហើយវារោគរៀនហើយហ្នឹងចឹងឯងបងទី2ពេលគេធ្វើបុណ្យខ្ញុំកណាឃើញចាស់ចាស់ខ្លះឲ្យរៀបបាយបិទត្បូតើរៀបដើម្បីអ្វីពេលខ្លះចាស់ចាស់គាត់ថាមិនបាច់រៀបក៏បានដែរតើបើមិនបានរៀបខុសពុទ្ធសាសនាទេបាយបិទត្បូនឹងវាមានប្រវត្តិតាំងពីនាងសជាតាប្រកេនស្អីស្អីចឹងទៅហើយចាស់ចាស់គាត់ចេះថារៀបឲ្យមានជាពុទ្ធប្រវត្តិពីព្រោះអីពីព្រោះសម័យមុនមិនមែនរៀបតែប៉ុណ្្នឹងឯងគាត់លេងជារឿងទៀតដើម្បីឲ្យមនុស្សចេះពុទ្ធប្រវត្តិតែងខ្លួនជានាងសជាតាតែងជាស្អីស្អីពុំមានវីដេអូណាកាលនោះអញ្ចឹងបានថាប្រពៃណីខ្លះវាតាមសម័យកាលអីសម័យយើងនេះមើលទូទាស់ឃើញមើលវីដេអូឃើញគេថតតែមួយរឿងមើលរហូតបានកន្លែងខ្លះបើមើលវីដេអូបានឈប់លេងទៀតទៅនឹងប្រយោជន៍អីទៅអស់លុយមកកកហ្នឹងហើយដោយរៀបពិធីចាញ់មាសស្អីស្អីនឹងធ្វើឲ្យមនុស្សចេះពុទ្ធប្រវត្តិទេចាញ់មាសរហូតសោតចិត្តភ្លឺអីចឹងទៅនៅអត់ល្ងុយអីទាំងអស់គ្នាហ្នឹងដោយសារចង់ឲ្យមនុស្សយល់ពីពុទ្ធប្រវត្តិគោដាស់តែប៉ុណ្្នឹងឯងទូបីបាយបិទត្បូងក៏ដោយផ្កាក៏ដោយប្រពន្ធឯណាដែលទទួលបានអត់ផងប៉ុន្តែរៀបតាមលបែរបៀបរឿងអញ្ចឹងដើម្បីឲ្យមនុស្សយល់ថាកាលប្រពន្ធត្រាស់ដឹងមានរឿងអីខ្លះណាយករូបភាពហ្នឹងយកទៅដឹកនាំមនុស្សប៉ុន្តែឥឡូវនេះបើគេថតចូលក្នុងវីដេអូអស់ហើយមើលវីដេអូទៅហ្នឹងហើយប៉ុណ្្នឹងអឺមែនខ្ញុំកណាឈ្មោះជូហេងនៅ New Zealand ទីក្រុង Hamilton សូមសួរព្រះអង្គគ្រូថាកាលខ្ញុំកណាទៅលេងស្រុកខ្មែរបានឃើញគេយកសំណែនដែលបានសែនជំនាងផ្ទះ
នឹងកងម៉ែរួចហើយយកទៅធ្វើចង្ហាន់ប្រគេនព្រះសង្ឃពេលនោះខ្ញុំកណាបានសួរថាតើយករបស់សែនហើយទៅប្រគេនព្រះសង្ឃយ៉ាងនេះត្រឹមត្រូវដែរឬទេអាចត្រឹមត្រូវនឹងមិនគួរឲ្យខុសហ្មងនោះវាដឹងកន្លែងណាឲ្យខុសបើលោកឃ្លានឯងឲ្យទៅប៉ុន្តែវាមាននៃខុសគ្នាពីររបស់សៅម៉ងឬមិនសៅម៉ងមើលតែចិត្តរបស់យើងរបស់ហ្នឹងវាអត់ដឹងទេរបស់ហ្នឹងទុកនៅចានក៏វាមិនដឹងយកទៅដាក់លើជំនាញផ្ទះក៏វាអត់ដឹងវាអត់មានទោសទេរបស់ហ្នឹងយើងសិក្សាពីធัว3កុសលាធម្មាអកុសលាធម្មានិងអព្យាកតាធម្មារបស់ហ្នឹងជាអព្យាកតាធម្មាមិនមែនជាបាបមិនមែនជាបុណ្យរបស់ហ្នឹងវាអត់មានបាបមានបុណ្យទេបាបបុណ្យនៅលើចិត្តមនុស្សឧទាហរណ៍បើជារឿងអាក្រក់វិញចុះអើគេថាថ្ងៃហ្នឹងលោកត្រូវទៅបិណ្ឌហើយឧទាហរណ៍អញ្ចឹងណាអើហើយស្រាប់តែអោះលោកហ្នឹងវាមិនសំខាន់អីទេអញខ្សែនៅខ្មោចស៊ីសិនណាលោកហ្នឹងចាំស៊ីដែលខ្មោចហ៎អាហ្នឹងចិត្តហ្នឹងមិនចិត្តហ្នឹងគឺចិត្តហ្នឹងមើងងាយហ៎ហ្នឹងអាហ្នឹងទៀនហ្នឹងអត់ប្រសើរទេវាកើតពីចិត្តមើងងាយបាត់ហ៎ប៉ុន្តែមួយទៀតស្ដាប់ឮថារបស់ស្អីក៏វាមិនបាបដែរសែនហើយក៏វាមិនអីដែរអានឹងក៏នៅតែមិនអីមែនពឹងក្រាន់ថាវាមិនប្រសើរយើងមិនគោរពអ្នកទទួលការគោរពអ្នកទទួលមិនចាំបាច់ទៅប្រសងទេសំបីតែមនុស្សសាមញ្ញធម្មតារហូតដល់យើងឲ្យឆ្កែឲ្យឆ្មាទៅទៀតបើសិនជាយើងគោរពក្នុងការឲ្យយើងមាន feeling មួយថាយើងជួយចិត្តរបស់ឆ្ងាញ់របស់ល្អមិនក៏យើងត្រូវឲ្យគេរបស់អន់ឃើញទេអានឹងតែមានខ្លួនឯងជាឧបមាហ្នឹងមួយទៀតគាត់អត់មានចេតនាថាសែនហើយបានឲ្យលោកទេអត់មានចេតនាហ្នឹងទេគាត់គិតតែដាក់សែនស្រាប់តែគាត់ជួនពេលហ្នឹងស្រាប់តែលោកមកបិណ្ឌហើយលោកចិត្តផុតចង្ហាន់ហើយផ្ទះនៅឆ្ងាយពីផ្សារដាំទៀតវាមិនតាន់ហួសពេលវាមានតែរបស់សែនហ្នឹងយកទៅប្រកែកលោករបស់ហ្នឹងល្អណាពីព្រោះចិត្តល្អមានន័យថាបើកណាទិញថ្មីបានកណាទិញបើកណាដាំថ្មីទៀតបានដាំតែធ្វើវាអត់តាន់ទៅរយណាក៏មិនបានមានតែអានោះឆាន់ទៅមានបាបស្អីបានបុណ្យញញោមពួកព្រះអរហន្តខ្លះលោកដើរឆាន់តែរបស់គេសែនចោលសម័យព្រះមានទៅបាបអីវាអញ្ចឹងបាបបុណ្យមិនមែននៅលើរបស់នឹងទេត្រូវមើលចិត្តរបស់យើងរបស់បណិតក៏ដោយវាទៅជាបុណ្យអន់ថយវិញឧទាហរណ៍ថាយើងបានមហូបឆ្ងាញ់មើលទៅប្រៀបមួយអ្នកតន្ត្រីគេអត់សូវឆ្ងាញ់ទេយើងបានល្អជាងគេពេលប្រគេនហ្នឹងមិនមែនជ្រះថ្លានឹងប្រគេនហ្មងទេកំពុងជោជោថាមានតែអញទេមកពេលនេះហូបល្អជាងគេបានលោកពេញចិត្តជាងគេថតដាក់ទូទោះអញលយជាងគេអាឡៃតែគិតរឿងលយហ្នឹងមានបុណ្យណាកើតរបស់ល្អក៏ដោយបើចិត្តមិនល្អក៏វាមិនមែនបុណ្យដែរយ៉ាងចឹងអស់ហើយប៉ុណ្ណឹងចឹងណាញាតិញោមបាទខ្ញុំប្រកាសណាឈ្មោះរូបផានសូមនមស្ការព្រះរតនត្រ័យពុទ្ធពធប្រសងដែលជាសាវកបតព្រះសម្មាសម្ពុទ្ធដោយការអនុញ្ញាតពីព្រះភិក្ខុរាជបញ្ញោសន្តិជាខ្ញុំកណាគឺថាមិនជាសំណួរទេគឺថាកណ្ដាលសំណុំពោពីព្រោះសង្កេតមើលពិភពលោក
គឺថាគេរីកចម្រើននឹងពុទ្ធសាសនាដូចព្រះអង្គបានមែនថាដល់ការមិញគឺថាធរអាសម្បូរណាស់សម្បូរណាស់នៅតាម YouTube នោះអីសម្បូរណាស់ប៉ុន្តែតាមសង្កេតមើលទៅពុទ្ធបរិស័ទព្រោះកណ្ដាតាមសង្កេតមើលគេធ្វើអីគេគិតតែចំណេញបានគេធ្វើដូចជាទិញហាងគេសួរសិនចំណេញបានហាងហ្នឹងបានគេទិញហើយមកស្ដាប់ធរយ៉ាងណែបើគេធ្វើការក្រៅនោះបានមួយម៉ោងប្រហែលហើយមកស្ដាប់ធរអត់បានលុយសោះអញ្ចឹងគេក៏មិនស្អីចង់ដែរតើសូមព្រះអង្គមេត្តាជួយពន្យល់គឺថាតើរស់ព្រះធរនឹងទិសដៅព្រះពុទ្ធសាសនាមានប្រយោជន៍និងប្រយោជន៍ជួយពុទ្ធបរិស័ទតាមដល់បានប៉ុណ្ណាដែរគឺថាធ្វើឲ្យមិនឲ្យពុទ្ធបរិស័ទគឺថាមានចតិវោកណ្ដាសង្កេតមើលនៅសង្ឃវត្តឲ្យតែលើថាអោស្ដាប់ធម៌ទេសនាចេញអស់ពាក្យកណ្ដាជាងហើយអត់ទៅនៅទេកណ្ដាអត់ធ្វើអត់ទៅចូលចិត្តអញ្ចឹងគឺថាតើព្រះធម៌ព្រះសម្មាសម្ពុទ្ធអាចជួយដល់ពុទ្ធបរិស័ទបានកំណត់ណាដែរសូមបងមេត្តាជួយពន្យល់ជាសំណូមពររបស់លោកតាដែលលើកឡើងថាធ្វើយ៉ាងណាដើម្បីឲ្យឃើញគុណតម្លៃពធឬក៏ពធនឹងជួយអីខ្លះដល់សង្គមយើងតាមពិតរាល់ថ្ងៃបើយើងនិយាយពីគុណតម្លៃពធវាជារបស់ថ្លៃពេករហូតដល់មនុស្សទទួលលែងបានជារបស់ដែលល្អពេករហូតដល់មនុស្សទទួលលែងបានទទួលលែងបានចង់មានន័យថាយើងត្រូវការពធហ្នឹងប៉ុន្តែយើងត្រូវដឹងថាពធគ្មានដៃគ្មានជើងគ្មានមាត់ទេពធអត់មានមាត់អត់មានដៃជើងទេអញ្ចឹងពធអាចជ្រាបចូលដល់ប្រជាជនយើងក៏ត្រូវអាស្រ័យទៅលើអ្នកនិយាយប្រាប់អ្នកប្រាប់អញ្ចឹងអ្នកប្រាប់ត្រូវមានកត្តា2យ៉ាងយ៉ាងសំខាន់គឺចំណេះដឹងហើយនិងការប្រព្រឹត្តរបស់ខ្លួនជាអង្គគំរូសំខាន់ណាស់ណ៎អញ្ចឹងបានថ្មីថ្មីហ្នឹងអាត្មាបង្កើតសមាគមធម្មកថានៅស្រុកខ្មែរហ្នឹងដោយសារចង់រកមធ្យោបាយងាយងាយដើម្បីបញ្ជ្រាបធម៌ដែលវាមានប្រយោជន៍ដល់អ្នកស្ដាប់ជាធម្មតាទេទោះបីធម៌ហ្នឹងចង់យើងសូត្រតាមគម្ពីរក៏ដោយប្រសិនបើអ្នកស្ដាប់មិនយល់អ្នកស្ដាប់មិនយល់ហើយគេយកទៅធ្វើក្នុងជីវិតគេវាអត់ឃើញប្រយោជន៍អីយើងបខំឲ្យគេទទួលក៏អត់កើតពីព្រោះអ្វីក៏ដោយវាអាចរស់នៅជាមួយមនុស្សទល់តែវាផ្ដល់ប្រយោជន៍ឲ្យមនុស្សមនុស្សស្ដាប់ហើយកើតជាប្រយោជន៍អាចយកទៅប្រតិបត្តិបានឃើញសេចក្តីសុខពិតប្រាកដមនុស្សនឹងមិនមែនត្រឹមតែចូលចិត្តទេទៅជាមនុស្សកម្មទៀតឧទាហរណ៍ដូចសម័យពុទ្ធចឹងហេតុអីបានជាកូនអ្នកមានសត្តសិទ្ធិសត្តកូនព្រាមដែលធ្លាប់បម្រើឆ្វេងស្ដាំអីស្ាប់ទៅយល់ពុទ្ធសំដែងទៅលះបង់ចោលអស់លីទៅបម្រើព្រះអង្គឲ្យលីទៅថាមកពីអីមកពីយល់មកពីយល់គុណតម្លៃពិតប្រាកដអញ្ចឹងមនុស្សកាលណាយល់ពិតប្រាកដហើយអត់ចាំបាច់បខំផងអញ្ចឹងអត់ចាំបាច់បខំផងអញ្ចឹងវិធីសាស្ត្រដ៏ល្អបំផុតដែលអាត្មាគិតឃើញដូចញោមអញ្ចឹងគណិតហ្នឹងតែអាត្មាក៏គិតដែរបានជានាំគ្នាបង្កើតនៅសមាគមហ្នឹងឡើង
ដើម្បីដោទិសដៅនៃការសម្ដែងធម៌ដែលសម្ដែងគ្រាន់តែជាការស្ដាប់កំសាន្តឲ្យជាធម៌ដែលស្ដាប់ឲ្យយល់មកធ្វើកើតណាឧទាហរណ៍ថានិយាយពីរឿងពិតទេពពុទ្ធនិយាយតែរឿងពិតអញ្ចឹងបានមនុស្សមានទុក្ខយ៉ាងណាក៏ដោយដល់ជួបព្រះអង្គសប្បាយសេចក្តីទុក្ខហើយដល់អញ្ចឹងគេមិនចូលចិត្តជួបព្រះអង្គទៀតឧទាហរណ៍ព្រះអង្គទៅជួបនាងបដាចារាអញ្ចឹងបដាចារាមើលមួយថ្ងៃនាងវិនិច្ឆ័យទាំងអស់ប្តីកូនពីរឪពុកម្តាយបងប្រុសទៀតហើយផ្ទះសម្បែងឆេះអស់ទៀតយើងគិតមើលអស់ញាតអស់ផ្ទះអញ្ចឹងសេចក្តីទុកនឹងធំខ្លាំងណាស់អត់មានទីពឹងអីទាំងអស់រហូតដល់ទៅជាស្រីវិកលចរិតអញ្ចឹងទុកធំធេងណាស់ដើរទៅជួបព្រះអង្គនឹងមិនទាំងដឹងខ្លួនផងប៉ុន្តែបន្ទាប់ពីព្រះអង្គជួបនាងបដាចារាព្រះអង្គជួយពន្យល់វិធីសាស្ត្ររបស់ព្រះអង្គសម្ដែងប្រាប់ពីការពិតធ្វើឲ្យមនុស្សខ្លាំងឡើងវិញអញ្ចឹងចិត្តរបស់នាងនឹងដោនខ្លាំងណាស់វាខ្សោយខ្លាំងណាស់អញ្ចឹងវិធីសាស្ត្រពពុទ្ធមិនមែនទៅហៅអ្នក5អ្នកនោះឲ្យរស់ឡើងវិញទេសំខាន់គឺធ្វើយ៉ាងណាឲ្យនាងរឹងមាំឡើងវិញឃើញទេពីព្រោះអីរបស់កើតវាគូនឹងស្លាប់ជួបជាគូនឹងបែកជាធម្មតាឃើញធម្មជាតិអាហ្នឹងពន្យល់នាងឲ្យនាងរឹងមាំឡើងវិញព្រះអង្គហៅថាមនាលបដាចារាន ៅពេលដែលនាងសុំព្រះអង្គជាទីពឹងព្រះអង្គថាមនាលនាងបដាចារាត្រូវហើយនាងពិតជារកបុគ្គលជាទីពឹងឃើញមែនតថាគតមើលមិនឃើញថាក្រៅពីតថាគតមាននរណាម្នាក់ទៀតអាចជួយនាងបានទេគឺមានតែតថាគតមែនអញ្ចឹងធ្វើឲ្យនាងមានសង្ឃឹមពាក្យដំបូងអត់តឲ្យយល់ទេឲ្យមានសង្ឃឹមជាចិត្តសាស្ត្រឃើញទេហ្នឹងហើយតថាគតពិតជាអាចជាទីពឹងរបស់នាងមែននាងយំតទៅទៀតបានព្រះអង្គថាមនាលបដាចារាណាហើយប៉ណ្ណឹងចុះតថាគតដឹងពីទំហំទុក្ខរបស់នាងហើយដឹងមែនមិនដឹងទេដឹងថាវាទុក្ខប៉ុណ្ណាប៉ុន្តែនាងដឹងមិនគ្រប់រឿងដែលគួរដឹងនៅឡើយទេនាងដឹងតែរឿងដែលកើតថ្មីថ្មីតែរឿងអ្នកធ្លាប់កើតទុក្ខខ្លាំងជាងនឹងពីមុននាងអត់ធ្លាប់ដឹងទេមនាលបដាចារានៅក្នុងវត្តដាក់នេះវត្តដាក់នៃជីវិតដែលកើតស្លាប់កើតស្លាប់កើតស្លាប់ទឹកភ្នែកដែលនាងធ្លាប់សម្រក់ចំពោះរបស់ជាទីស្រឡាញ់ជាកូនជាប្តីជាឪពុកម្តាយបើវាមិនរលាយទៅណាទេច្រើនជាងមហាសមុទ្រទៅទៀតតែនាងដឹងតែបន្តិចមួយបើនាងមិនស្គាល់ឫសគល់នៃសេចក្តីទុក្ខពេលនេះទេនាងមិនត្រឹមតែយំពេលហ្នឹងទេថ្ងៃក្រោយនាងមានកូនទៀតនាងយំទៀតនាងមានប្តីទៀតនាងយំទៀតមនាលបដាចារារឿងដែលនាំឲ្យនាងកើតទុក្ខមិនមែនអ្នកទាំងអស់នោះស្លាប់ទេពីព្រោះជីវិតហ្នឹងវាកើតមកសម្រាប់ស្លាប់អញ្ចឹងរឿងដែលនាំឲ្យនាងកើតទុក្ខខ្លាំងព្រោះនាងសង្ឃឹមលើរបស់ហ្នឹងខ្លាំងពេកឃើញវិធីដោះស្រាយឯងពពុទ្ធប្រាប់ប៉ុន្តែនាងគួរដឹងថាបុគ្គលដែលនៅក្នុងកណ្ដាប់ដៃនៃមច្ចរាជកូនក្តីប្តីក្តីញាតទាំងឡាយក្តីមិនអាចជាទីពឹងរបស់នាងបានទេដូច្នេះរបស់ណាដែលមានហើយមិនអាចជាទីពឹងមហាមិនឲ្យយើងស្លាប់បានរបស់នោះមានដូចតអត់សន្តិអ្នកសន្តិអេវៈរបស់ដែលមានហើយពឹងមិនបាន
បើទោះជាមានក៏ដូចតែអត់ចឹងដែរញាតិញោមទាំងអស់គ្នានឹងមិនមែននាងបដាចាទេញាតិញោមទាំងអស់គ្នានោះញាតិញោមមានប្តីមានកូនមានចៅស្លាប់ទៅលើសអាត្មាអត់លើសអត់លើសអត់ឬក៏ដេកតែផ្ទះមួយម្នាក់ឯងនោះស្អីគេអាផ្ទះមួយម្នាក់ឯងមកឈូសហ្នឹងហើយឃើញទេនៅពេលមួយនាងបដាចារាມັນក្រណែស្ងប់សេចក្តីទុកប៉ុណ្ណឹងតែមិនតន់ចប់ឯណាព្រោះទុកហ្នឹងវាខ្លាំងណាស់ប៉ុន្តែអន់យំនាងបួសឃើញទេក្រោយមកទៀតនាងលៀងជើងអញ្ចឹងបានធម្មជាតិធัวអត់ខុសពីធម្មជាតិដែលយើងមើលឃើញឯងស្រេចលើមនុស្សគិតឃើញឯងនាងលៀងជើងស្រាប់តែទឹកហ្នឹងវាហូរបន្តិចវាជ្រាបចូលដីអស់ disappear អត់មានឃើញតទៅទៀតទេលៀងលើកទី2ទឹកនឹងវាហូរបានឆ្ងាយតិចលិចទៅក្នុងដីជ្រាបចូលក្នុងដីអស់លៀងលើកទី3ទៅឆ្ងាយបន្តិចវាលិចចូលទៅក្នុងដីអស់នាងក៏គិតថាអូធម្មជាតិលោកនេះមានហើយទៅជាអត់មានដូចទឹកចឹងមិញឃើញវាហូរឥឡូវវាបាត់អស់ដូចក្រុមគ្រួសារអញ្ចឹងពីមុនមានឥឡូវបាត់អស់ដូចទឹកអញ្ចឹងបានព្រះអង្គផ្សាយរស្មីមកថាត្រូវឲ្យនាងចំកន្លែងត្រូវបានព្រះអង្គសម្ដែងណារបស់ណាក៏ដោយឲ្យតែនៅក្នុងអំណាចនៃសង្ខារធម៌វាមានខាងដើមរួចហើយវាជាប់ទៅវិញនៅខាងចុងញាតទាំងឡាយទាំងអស់ហ្នឹងដូចទឹកហ្នឹងអញ្ចឹងណាមានហើយមិនអាចចាប់ឲ្យនៅបានទេអ្វីកំពុងលឺកំពុងឃើញកំពុងដឹងខ្លឹងដឹងរស់ញាតញោមកំពុងលឺឥឡូវនេះមិនខុសពីយល់សពទេញាតញោមមើលមកមើលឃើញអាត្មានេះឃើញទេឃើញទេឃើញណាគេឃើញរូបឬក៏ឃើញសានសជាឃើញរូបបាត់ណេកមើលបាត់ហ៎បាត់ហ៎បាត់ឃើញហ៎ចាឃើញមិញទៅណាទៅបាត់ហ៎បន្តិចទៀតថ្មទៅបាត់នឹងស្មើបាត់នោះគេនេះមានហើយក៏បាត់ទៅមានហើយក៏បាត់ទៅថារបស់ក្នុងលោកនេះព្រះអង្គប្រៀបធៀបថាដូចយើងយកគំនូរទៅគូលើអាកាសចុះគូខ្វោកនៅហ៎ទៅបាត់ចឹងបានអ្នកដែលយល់ពីជីវិតពិតប្រកបការឆ្លោះគ្នាដើម្បីតំណែងដើម្បីយសស័ក្តិដើម្បីកិត្តិយស nothing គ្មានប្រយោជន៍អីសោះមានអីសោះបើថាប្រសក់គេឆ្លោះគ្នាគ្រាន់បើតិចលោកឆ្លោះដើមដែរមិនដឹងហ្នឹងហ្នឹងញាតិញោមចឹងការទៅជួបពុទ្ធមិនមែនបង្រៀនឲ្យស្ងប់សេចក្តីទុកទាំងការអត់យល់ទេគឺធ្វើឲ្យមនុស្សនឹងបើកនៅភ្នែកបញ្ញាហើយក្រោកឡើងដោយខ្លួនឯងដល់តែនាងស្ដាប់នៅកន្លែងនឹងយល់ព្រះអង្គប្រកាសសច្ចធម៌អំពីត្រៃលក្ខធម៌ក៏បានសម្រេចជាព្រះអរហន្តីទៅនៅពេលដែលនាងໄຟជាមួយជីវិតនាងបានរឹងប៉ឹងឡើងវិញនាងបដាចារាคลายទៅជាវាគ្មិនពិសេសអត់ញាប់ញួរនឹងសេចក្តីទុកអីទៀតជាមនុស្សរស់នៅដោយមានទីពឹងអត់មានការទុកជាមួយនឹងរឿងប្តីជាមួយនឹងរឿងប្រពន្ធរឿងអីនឹងតទៅទៀតមិនមែនមនុស្សដាច់ចិត្តទេតែមនុស្សឃើញការពិតយល់ហេតុផលពិតត្រូវដើរទៅមុខទៀតយ៉ាងម៉េចរឿងកន្លងទៅហើយវាទៅតែមកនាទីមុនយើងទាញមកវិញក៏អត់បានទេតែរឿងសំខាន់ត្រូវដើរទៅមុខទៀតថាត្រូវធ្វើអីឃើញទេប្រពន្ធបង្រៀនឲ្យយើងមើលទៅមុខជានិច្ចហើយមិនឲ្យមើលឆ្ងាយពេកទៀតដូចយើងបើកឡានអញ្ចឹងបន្តិចទៀតបើកទៅវត្តវិញអ្នកបើកឡានចាំបាច់ណាស់មើលតែត្រឹម100ម៉ែត្រទេមិនអាចទៅមើលវត្តបានទេទិសដៅទៅដល់វត្តតែត្រូវតែមើលក្នុងមុខយើង
ជីវិតយើងមើលឆ្ងាយពេកអត់បានទេមើលឆ្ងាយពេកដូចញោមនៅជីឡងហ្នឹងតែគាត់នឹកឡើងគាត់យំគាត់យំរហូតមានស្ដាប់ហ៎អឺឥឡូវយំទៀតហើយគាត់នៅតែនឹកថាអញខំចាំគេអញខំស្មោះត្រង់ប្តីមានស្រីឃើញទេនឹកតែរឿង4 10ឆ្នាំមុនតែមើលយូរពេកអប់ទុកមកនៅក្នុងចិត្តអារឿងកន្លងហើយហ្នឹងល្អប៉ុណាក៏ដោយអាក្រក់ប៉ុណាក៏ដោយ but it's already gone មែនទេឥឡូវកុំថារឿងប្តីអាក្រក់ប្តីល្អហ្នឹងតានឹកពេកយំទៀតហ្នឹងទៅហើយវាទៅហើយវាទៅហើយអត់វាទៅចុះមិនចឹងឧទាហរណ៍ដែលយើងមានតបៅដៃហេតុការថាបើទុកវាមហារាជអាចឆ្លងស្លាប់ដល់ខ្លួនត្រូវតែកាត់ចោលដល់កាត់ហើយនៅតែដេកយំហូចដៃអញពីមុនស្អាតណាស់ស្អាតណាស់វាអត់ប្រយោជន៍ពួករបស់ហ្នឹងវាត្រូវកាត់ចោលហើយហ្នឹងមិនអញ្ចឹងទោះបីយើងយំឲ្យវាហូរទឹកយើងជន់សមុទ្រឡើងកើតស៊ូណាមីទៀតក៏វាមិនដុលឡើងវិញទេនឹងអញ្ចឹងអញ្ចឹងមើលវិធីសាស្ត្រដែលអ្នកមានទុកទៅរកព្រះអង្គមើលព្រះអង្គអត់មានប្រឡំប្រឡំមកដល់គោះក្បាលអឺតែឯងសុកចេះចូលចេះ No អត់ប្រឡំសត្វលោកទេបើរៀនសត្វលោកឲ្យយល់ការពិតនៅពេលដែលនាងយល់ការពិតក្រោកឈរឡើងហើយនាងបដាចារាទៅជាវាគ្មិនពិសេសស្រីស្រីដែលមានទុកនៅក្នុងនគរនោះណាឲ្យតែប្តីស្លាប់កូនស្លាប់កោតទុកវាដោះស្រាយវិបត្តិផ្លូវចិត្តមិនបានទៅរកបដាចារាទៅរកហ្មងថានាងធ្វើម៉េចបានវាអាចរស់នៅបានបើគេស្លាប់ចោលអស់ហើយនោះនាងដោះស្រាយយ៉ាងស្រួលណានៅពេលឃើញស្រីស្រីកើតទុកព្រោះប្តីស្លាប់កូនស្លាប់មួយពីរអីហ្នឹងព្រោះគេដឹងថាទុកប៉ុណ្ណឹងមានស្មើនាងបដាចារណាទៅដល់ថ្វាយអង្គមទៅមុនឆ្លើយនាងញឹមមួយសិនណាញឹមអាញឹមតាក់មួយហ្នឹងហើយបាននាងពយលងាយងាយស្ដាប់មិនលើកធោះអីញ៉ែញ៉ៃច្រើនណាម្នាលនាងទាំងឡាយប្រយោជន៍អីដោយយំនឹកអ្នកទាំងអស់នោះអ្នកគិតទៅមើលកូនក៏ដោយយើងមិនមែនហៅវាមកទេវាទៅវិញកម្ដៅលាយើងមួយម៉ាត់ដែរអានឹងនិយាយគាត់ថាឲ្យមនុស្សគិតទេប៉ុន្តែពិតណាចង់ទៅអត់លានោះហ្នឹងហើយគាត់ថានាងជាតែឧបមាឲ្យមើលថាដូចសំណក់ពស់អញ្ចឹងពស់គេសោកហើយវាលូនទៅបាត់វាមិនដែលស្ដាយសំណក់វាផងហើយយើងប្រយោជន៍អីទៅស្ដាយសំណក់ពស់ជំនួសពស់ដូចអ្នកស្លាប់អញ្ចឹងដែលអ្នកស្លាប់ណាយំយំតែអ្នកអត់ស្លាប់តាស្ដាយជំនួសអ្នកស្លាប់មែនអត់ឡប់យំអត់ហ្នឹងហើយនិយាយអញ្ចឹងមិនមែនឲ្យយើងអស់នៅភាពស្រឡាញ់ការរាប់អាននេះអ្នកយល់ការពិតដូចជាប្រពន្ធរបស់ពុនធុលសេនាបតីចឹងពុនធុលសេនាបតីគាត់ស្ដាប់ធូរញឹកគាត់យល់ជាសោតាបណ្ឌបុគ្គលគាត់មានកូនភ្លោះ16ដងសិតតប្រុស16ដង2ដង32អ្នកបតីគាត់ជាមេតបខ្លាំងរៀនសាលាជាមួយនឹងស្ដេចប្របានបសេនតិកោសលក្រោយមកទៅធ្វើមេតបឲ្យពរាជាប៉ុន្តែដោយសារគាត់មានប្រជាប្រិយ
ដល់ប្រជាប្រិយអាមាតខូចដើរកាត់ក្តីកោងអីហ្នឹងគាត់ទៅរឿងរុះរើក្តីឲ្យប្រជាជនបានឈ្នះវិញដល់អញ្ចឹងអាមាតខូចខូចទៅចាក់ចុចស្ដេចថាគាត់នឹងកំពុងដើរប្រជារោប្រជាប្រិយថ្ងៃក្រោយធ្វើស្ដេចសម្លាប់ស្ដេចនឹងចោលអញ្ចឹងស្ដេចនឹងខ្លាចគាត់នឹងដដើមរាជក៏បញ្ឆោតសម្លាប់អស់ទៅឲ្យទៅកំចាត់ចោលបះបោអីចឹងទៅប្រកបតាហានតាមផ្លូវសម្លាប់ទាំងអស់លីងហ្មងទាំងពុនធុលទាំងកូន32នាក់ហ្នឹងគេផ្ញើសបុតទៅឲ្យនាងនាងកំពុងតែធ្វើបុណ្យកំពុងប្រគេនចង្ហាន់ព្រះសារីបុត្រមកកលៀនវិខសង្ឃច្រើនអង្គចឹងហើយជាមួយកូនប្រសា32នាក់ដែរស្រាប់តែទទួលសបុតមកប្រាប់ថាប្តីហើយនឹងកូនរបស់នាងទាំងអស់ហ្នឹងត្រូវគេលបធ្វើឃាតអស់ហើយញញុំគិតចាណាមកកូន32នាក់ស្លាប់តែមួយពេលឯងឃើញសបុតអានសបុតហើយមូសបុតដាក់ក្នុងភ្នត់សពុតធ្វើបន់ទៀតអត់ម៉ត់មួយម៉ាត់មនុស្សយល់ការពិតទេញញុំហ្នឹងហើយពួកទៅយំវាបានស្អីមកវិញឯនាងក៏មិនដឹងថាស្លាប់ដោយសារអីគ្រាន់តែដឹងថាគេធ្វើឃាតអស់ហើយស្លាប់អស់ហើយនៅពេលហ្នឹងអ្នកបំរើម្នាក់កាន់ចានអីបំរើស្អីចឹងទៅវាធ្លាក់បាយហើយព្រះសិរីបុត្រប្រាប់ថាមនាលមហាបាសិការបស់ណាដែលបែកវាមិនអាចតបភ្ជាប់បានទេឲ្យវាបែកទៅចុះចូលនាងកំញ៉ាំងចិត្តក្រោតឲ្យកើតឡើងឡើយបាននាងថ្វាយអង្គមថាបបិទ្ធលោកម្ចាស់ដល់ចម្រើនហើយរឿងកប៉ិចកប៉ុកស្មើនឹងចានបែកនឹងរឿងអីទៅប៉ះពាល់ដល់ចិត្តខ្ញុំព្រះអង្គអំបញ្ញមិញខ្ញុំកណែទទួលសបុតថាប្តីនឹងកូនស្លាប់អស់ហើយខ្ញុំកណែមិនមាត់ផងហ្នឹងមិនមាត់ផងហ្នឹងញាតិញោមណ៎ហើយអ្នកស្ដាប់ខ្លឹមពុំក្តៅអញ្ចឹងទុកឲ្យគេស្លាប់ទៅហ៎ធ្វើបន់ចប់សិនចាំទៅរឿងអីរត់ទៅព្រោះពេលហ្នឹងយើងកំពុងមានការងារមួយដែលត្រូវធ្វើឆ្លាឆ្លន់ដោះស្រាយអីមិនកេងអាកម្មវិធីយើងធ្វើក៏ខូចអាដោះស្រាយក៏មិនតាន់រួចដែរមែនទេហ្នឹងហើយយល់ទេមិនច្រឡោតប៉ុន្តែត្រូវដោះស្រាយហ្នឹងស្ទាបស្ទង់មើលសិនរឿងហ្នឹងមិនមានល្បិចអីខ្លះហ្នឹងចឹងចឹងអ្នកយល់ធូរគឺអញ្ចឹងអត់មានទុបន់ស្រន់អីទេញាតិញោមការបន់ស្រន់គឺជាការបង្ហាញនូវភាពទន់ខ្សោយរបស់មនុស្សមានតែមនុស្សទន់ខ្សោយផ្នែកស្មារតីទេដែលប្រើវិធីបន់ស្រន់សូមឲ្យប្រពុតខ្លួនឯងកាលមិនតាន់បានត្រាស់នាងសជាតាច្រឡំថាព្រះអង្គទេវតាទៅបន់រកកូនស្មានថាព្រះអង្គទេវតាព្រះអង្គប្រាប់ថាមនាលសជាតាការដែលនាងបាននេះព្រោះអំពើរបស់នាងទេកុំយល់ច្រឡំថាយើងជាអ្នកឲ្យយើងក៏មិនមែនទេវតាមិនមែនខ្មោចអីដែរព្រះអង្គប្រាប់តាំងពីព្រះអង្គមិនតាន់ត្រាស់ចុះតម្រូវទៅព្រះអង្គត្រាស់ទៀតព្រះអង្គឲ្យយើងបន់អីការគោរពមានតែបន់ស្រន់អត់មានក្នុងពុទ្ធសាសនាបង្រៀនឲ្យមនុស្សគោរពតាមគុណធម៌តាមអាយុឃើញទេតាមគុណសម្បត្តិដែលមនុស្សមានត្រូវគោរពប៉ុន្តែពាក្យបន់អត់មានការតាំងសច្ចាធិដ្ឋានប្រាថ្នាដើម្បីឲ្យបានមួយហើយស្អីធ្វើទៅតទៅទៀតអានឹងមានតែបបន់ស្រាប់ស្រាប់មកដូចថ្មថាចឹងយើងចង់ឲ្យជាយើងមិនលេបថ្នាំ No way យល់ទេអញ្ចឹងដូចថ្មឆ្លើយតបទៅលោកវិញថាសំខាន់មនុស្សស្ដាប់យល់តែមនុស្សស្ដាប់យល់
ដូចជាមិនបាច់បាក់បខំផងដូចជាមិនបាច់បាក់បខំផងសំខាន់ស្ដាប់សិនណាយល់សិនដូចញោមម្នាក់អាត្មាទៅបើកមុនមកនេះអាត្មាបើកវគ្គនៅស្ទងចុងក្រោយនោះទៅឆាន់តាមផ្លូវក្មេងៗអាយុខ្ទង់30អីហ្នឹងចូលទៅឆាន់ទៅគេអត់យល់លុយគេប្រាប់ថាយល់លុយអីស្ដាប់ធូរយូរហើយមិនតាន់បានប្រគេនអីផងណាហើយអាត្មាថាចុងក្មេងយើងស្ដាប់ដែរហ៎កុំតែបានស្ដាប់ពីក្មេងបែបយល់ហ្នឹងហ่าអញ្ចឹងតែយល់មានខ្លាចអីញាតិញោមដោយសារនៅអូស្ត្រាលីហ្នឹងបងម្នាក់គាត់មកដុបឡានរងថ្ងៃហ្នឹងអឺដល់ដុបអាត្មាទៅដឹកអាត្មាទៅបនផ្ទះបងប្អូនគាត់ហ្នឹងគាត់ទៅតែយល់ថាធัวគឺជាចំណេះដឹងទូទៅសម្រាប់ជីវិតសោះពីមុនឲ្យតែយល់ថាធัวដូចជារឿងអីផ្សេងបើជារឿងផ្សេងញាតិញោមពពុទ្ធមិនត្រាស់ដឹងនៅក្នុងឋានមនុស្សយើងទេអញ្ចឹងណាហើយជួនកាលយើងចេះតែយល់ថាសោតធัวឲ្យអ្នកស្លាប់ never អ្នកស្លាប់អស់ពេលហើយនឹងអញ្ចឹងដោះស្រាយរឿងជីវិតយើងណាសាមញ្ញបំផុតរឿងជីវិតយើងមានទុក្ខមានកង្វល់យើងនៅនេះបើបញ្ហាថាខ្លាចអត់បាយអាលែងខ្វាយហើយនោះនេះមែនទេស្រុកញូហ្សេឡង់ស្រុកអូស្ត្រាលីស្រុកអាកាំងអីហ្នឹងកុំមកត្អូញទៅអាលោកក្រដល់អត់មានអីស៊ីមិនបាច់ទេអាហ្នឹងប៉ុន្តែមុខញញឹមមិនមែនមានន័យថាអត់បញ្ហាមែនទេអាញញឹមទាំងអស់គ្នាហ្នឹងមានបញ្ហាអត់អាហ្នឹងបញ្ហារាងកាយឬក៏នេះនឹងអញ្ចឹងនៅតែមានចុងអញ្ចឹងបានជាអ្នកត្រូវការធោសម័យប្រពុតហ្នឹងមិនរើសវណ្ណៈមិនរើសអីទាំងអស់ដូចជាតលេធំក៏ដោយតលេតូចក៏ដោយសមុទ្រទទួលទាំងអស់នឹងអញ្ចឹងសំខាន់យល់សិនអញ្ចឹងបានអាត្មាដើរមើលចាប់ដើមដើរបរទេសហ្នឹងតាំងពីឆ្នាំ2006ហ៎មកអូស្ត្រាលីដំបូង2006ក្រោយពីហ្នឹងមកដើរទៅនេះទៅនោះប្រទេសដែលចង់ទៅដូចអស់ហើយចង់ទៅហ្នឹងប៉ុន្តែអាត្មាអត់ដែលប្រកាសថាអាត្មានៅណាផងមកអូស្ត្រាលីដំបូងលោកចៅវាយក្រុងចង់ធ្វើបុណ្យផ្កាឲ្យមួយផងម៉ាំឲ្យធ្វើផងមានញោមខ្លះមកសួរថាអាត្មានៅណាអាត្មាថាដូចជាមិនសំខាន់ថាអាត្មានៅណាញោមស្គាល់អញ្ចឹងឯងស្ដាប់សិនណាណាយល់សិនបើយល់ចាំនិយាយគ្នាណាមានស្រីខ្លះចង់ញ៉ែអាត្មាល្បងកណាសុំលេខទូរស័ព្ទបានអត់ណានិយាយបានអត់អាត្មាថាស្លប់ស្ដាប់អត់ស្ដាប់ចប់3ឌីសិនទេដំបងគឺជាសំណួរដែលអាត្មាទៅសួរឯងទូបីប្រាប់ថាស្ដាប់តែបើសួរមិនចេះមានន័យថាអត់ស្ដាប់ដល់ស្ដាប់ចេះទៅលែងញ៉ែបាត់យល់ហើយអញ្ចឹងបានព្រះអង្គអញ្ចឹងយោបស្សតិយោធម្មង្គបស្សតិសោមង្គបស្សតិអ្នកណាឃើញធម៌នៅនឹងឃើញព្រះអង្គអញ្ចឹងអាត្មាថាមិនបាច់ឲ្យឃើញត្រឹមយល់បានអាត្មាណាយល់អាត្មានិយាយថាម៉េចទៅនឹងស្គាល់អាត្មាបើមិនយល់បើមិនស្ដាប់មានន័យថាអត់ស្គាល់វាអត់មានតម្លៃអីលើគ្នាណាញាតិញោមភ្នែកពីរតិចពីរដូចគ្នាប៉ុន្តែសំខាន់យល់អត់ណាហើយជួយសម្រាប់ជីវិតយើងជីវិតសាមញ្ញធម្មតាហ្នឹងអ្នកមានវិបត្តិស្នេហាខ្លះចង់ងាប់អីលែងចង់ងាប់អស់ស្ដាប់យូរទៅ
ណាមែនតាបើដូចក្មេងៗខ្លះគេស្ដាប់អាវៈមួយអាត្មាដាក់ចំណងជើងថាវិបត្តិស្នេហ៍នោះពីមុនហ្នឹងធ្លាប់សុបធ្លាប់វះដៃប្រហោះតាម Facebook អីហ្នឹងទៅស្ដាប់ទៅបើនៅហ្នឹងហើយគឺរឿងហ្នឹងឯងអ្នកដែលកាន់តែមានសេចក្តីស្រឡាញ់ខ្លាំងស្អប់ខ្លាំងគឺមានន័យថាជាមនុស្សដែលត្រូវសង្គ្រោះហើយប៉ិនអត់ទេនៅពេលអាសប្បាយចឹងឲ្យស្ដាប់អត់ស្ដាប់ដោយសារអីដោយសារទិន្នន័យឬក៏អ្វីដែលយើងផ្ដល់ឲ្យប្រជាជនយើងវាមិនតន់ចំតម្រូវការហើយស្មៃមិនបន្ទោសទេអ្នកខ្លះអត់ជួយបដោះអង្គុយតែបន្ទោសតែថាលោកឥឡូវទេសនាអញ្ចេះស្មៃថាមុននឹងបន្ទោសយើងត្រូវមើលហេតុរបស់វាយើងងើបមកវិញពីសម័យពលពតមកយើងងើបមកវិញសួរថាតើយើងមានសាលាសម័យណាហើយបដោះបដាលរបៀបម៉េចហើយបធេរៈយើងពីមុនសកួតអស់ហើយហើយលោកមកវិញរៀនចេះទេសនាបន្តិចតួចហ្នឹងយល់ទេព្រោះឯមានសាលាណាបរៀនឲ្យលោកទេសថាម៉េចផងហ្នឹងមានសាលាណាដែលបរៀនលោកឲ្យទេសថាម៉េចឥឡូវស្រុកខ្មែរយើងមានសាលាទេមានសាលាបរៀនបាលីហ្នឹងមានហើយប៉ុន្តែអាសាលាបរៀនឲ្យទេសថាម៉េចនេះគ្មានទេមែនទេណ៎ឲ្យរកអប់រំពុទ្ធបរិស័ទថាម៉េចវាអត់មានអញ្ចឹងលោកចាប់បានអីលោកទេសហ្នឹងចាប់បានអីទេសហ្នឹងហ្នឹងហើយអញ្ចឹងឯងបានអាត្មាមិនចាត់ទុកសមណៈទាំងអស់ដែលចេះទេសនាហ្នឹងថាអាក្រក់យកជាការមិនកើតទេគ្រាន់ថាវាមិនតាន់មានផ្លូវមួយដែលយើងយល់ពីគ្នាអញ្ចឹងឯងបានអាត្មាបង្កើតសមាគមហ្នឹងដើម្បីអីដើម្បីឲ្យធម្មកថាទាំងអស់ចូលមកអង្គុយនិយាយគ្នាថាតើយើងទេសនាដើម្បីអីដាក់ប្រធានបទអញ្ចឹងថាដើម្បីអីដើម្បីឲ្យពុទ្ធបរិស័ទយល់ដើម្បីផ្ដល់ប្រយោជន៍ដល់ពុទ្ធបរិស័ទឬក៏ដើម្បីខ្លួនឯងព្រោះវាមានអញ្ចឹងមែនខ្លះទេមិនមែនដើម្បីបរិស័ទទេដើម្បីខ្លួនឯងណាអញ្ចឹងឯងបានជាអ្នកល្បីល្បីខ្លះឆ្លោះគ្នារឿងបរិស័ទហ្នឹងបើកាលណាឆ្លោះគ្នាក្រណតែគេរាប់អានច្រើនរាប់អានតិចអាហ្នឹងវាបងប្អូនមហាចៅហ្នឹងឯងដូចជាទៅកន្លែងមួយមួយអញ្ចឹងក្រាន់តែមកហ្នឹងក៏ដោយបើមានចិត្តមួយថាអញមកអូស្ត្រាលីឬក៏មកញូហ្សេឡង់ហ្នឹងអញខំបញ្ចេញសមត្ថភាពយ៉ាងម៉េចដើម្បីឲ្យគេស្រឡាញ់អញដើម្បីឲ្យគេបូជាអញគំនិតបែបនោះព្រះអង្គថាជាមហាចោរវាមិនមែនជាគំនិតសង្គ្រោះអ្នកសំដែងធម៌ពិតប្រាកដហ្នឹងគឺត្រូវមានគំនិតសង្គ្រោះធ្វើម៉េចបើកផ្ងាអ្វីដែលប្រកាប់ឲ្យពុទ្ធបរិស័ទដឹងហើយរឿងខ្លួនឯងនេះមិនបាច់ណាដឹងក៏បានដែរមិនបាច់ទេព្រោះធម៌ហ្នឹងមិនធម៌យើងណាធម៌ពុទ្ធតែណាបេះដូងពុទ្ធមិនដែលលើកខ្លួនឯងគ្រាន់បើទេនេះដូចជាសាវករបស់ព្រះអង្គដូចជាមហាកស្សបៈអញ្ចឹងអឺស្អីអីដែលរូបស្អាតរូបស្អាតស្អីមហាកច្ឆាយណៈហ្នឹងហើយមហាកច្ឆាយណៈនៅពេលដែលគេយកលោកជាទីពឹងលោកថាម៉េចកុំយកអាត្មាជាទីពឹងអីចូលយកបរតនត្រៃជាទីពឹងចុះឃើញទេបេះដូងសាវករបស់ពុទ្ធណាដោយលោកដឹងច្បាស់ណាធួននឹងដែលលោកដឹងមកមិនមែនលោកត្រាស់ដឹងខ្លួនឯងទេដោយសារស្ដាប់ពីពុទ្ធមកក្រំតែចេះសំដែងបន្តពុទ្ធខ្លួនឯងក៏អញ្ចឹងដែរមានពេលខ្លះព្រះអង្គមិនយកភាពជាពុទ្ធទៅសំដែងធួរឯងព្រោះព្រះអង្គអាចប្រើរឹតបានជួនកាលពួកស្ដេចលេខជីវីកំពុងនិយាយគ្នាអញ្ចឹងទៅព្រះអង្គដើរចូលទៅក្នុងភេទសាមញ្ញទៅអង្គុយជជែកធ្វើម៉េចឲ្យគេយល់ពីជីវិតពិតនឹងហើយព្រះអង្គក៏មិនចេញទៅគេមិនទាំងដឹងថាព្រះអង្គជានរណាផងហ្នឹងហើយមូលហេតុហ្នឹងបានអាត្មាដើរបរទេសច្រើនអាត្មាយកអាចំណុចហ្នឹង
ពេលអាត្មាមកអញ្ចឹងអាត្មាញញឹមរាក់ទាក់ដាក់ញាតញោមពេលទេសនាអញ្ចឹងមានញាតញោមពីបរទេសទៅខូចចិត្តច្រើនណាស់ដល់ពេលទៅឯនោះអាត្មាមិនសូវនិយាយអាត្មាក្រៅពីលើក្រេទេសគ្មានពេលនិយាយទេប៉ុន្តែបើគេស្ដាប់អាត្មាតាមអតិញ្ញហ្នឹងមើលតើមនុស្សលេខឡាយណាស់ហ្នឹងប៉ុន្តែទៅជួបអាត្មាបើញាតញោមមិនសួរអាត្មាអាត្មាមិនដឹងសួរញាតញោមថាម៉េចទេណាហើយក៏ល្បីថាមនុស្សឆ្មើងទៅអញ្ចឹងវាជាមានជាងកាវាអត់មានរឿងត្រូវនិយាយនឹងនិយាយរឿងអីហើយញាតញោមខ្លះហើយស្គាល់អាត្មាទៅថាអាត្មាអត់ប្រកែកចំណាំមនុស្សទេអង្គុយទាំងអស់គ្នានឹងបែកទៅអាត្មាភ្លេចអស់ហើយនិយាយមែនទេអត់ប្រឹងបំភ្លេចទេគឺភ្លេចតែហ្មងណាវាអត់ចងចាំថាដើម្បីអីណាមកអូស្ត្រាលី5ដងលើកនេះសួរអាត្មាស្គាល់ញាតញោមប៉ុន្មានអ្នកអាត្មាថាដូចជាមិនសំខាន់ឬស្គាល់មុខនឹងផងណាចង់ឲ្យញាតញោមយល់ធោអាវិញមិនបាច់ស្គាល់អាត្មាច្រើនពេកក៏បានណែនាំតបាក់ប្រគិនបច្ច័យ4ទេបែហ្នឹងហ៎ថ្ងៃហ្នឹងមានណាប្រគិនក៏មានរបស់ឆាន់ណាអញ្ចឹងយកដល់អញ្ចឹងទៅវាស្រួលហើយមនុស្សភាកច្រើនចង់ឲ្យតែគេស្រឡាញ់ច្រើនអ្នកអាគេស្រឡាញ់ច្រើនហ្នឹងស្រួលមិនស្រួលទេញាតញោមញាតញោមប្រពន្ធប្រច័ន្ទពួកអីមិនបានប្រច័ន្ទស្រឡាញ់ហ្នឹងហើយលោកអ្នកទេសនាល្បីល្បីហ្នឹងច្រើនតែគ្រោះថ្នាក់ដោយសារតែគេស្រឡាញ់ច្រើនហ្នឹងរាប់អានញោមនេះជាងញោមនោះអន់ចិត្តអញ្ចឹងខ្ជិលទាំងអស់ទាំងហ្នឹងហ្នឹងអញ្ចឹងបានថា to be a leader អ្នកដឹកនាំខ្មែរយើងបានដាក់និមិត្តរូបលើកប្រាសាទកំពូលមួយថាញញឹមគ្រប់ទិសអ្នកដឹកនាំមិនអាចមាន special smile ទេមិនអាចញញឹមដាក់តញោមណាមួយទេគឺញញឹមទាំងអស់ហ្មងណាចែកញញឹមយល់ទេប៉ុនញញឹមអត់អញ្ចឹងទេណាទេទៅអាត្មាអីជឹងថា Hello ចាំកណាបានទេស្ដាប់តលេងអេញញឹមអ្នកអាមេរិកទេចាំតអ្នកអាមេរិកទេតែអាត្មាមិនប្រកែកចាំទេលេខទូរស័ព្ទអាត្មាចាំតបោះខ្លួនឯងបោះញោមស្រីក្រៅពីនឹងអាត្មាអត់ចាំទេនៅស្រុកខ្មែរដើរទេរាល់ថ្ងៃតិចថាអាត្មាទេហើយអាត្មាដើរទេទៅប៉ុននឹងម្ដងទៀត No For what អញ្ចឹងបានធម្មតានៅស្រុកខ្មែរអាត្មាអត់មានភ្ញៀវអីទេណាចាញ់បងប្អូនល្បីសម័យក្រោយទៅគាត់គេពេញសិតតែមនុស្សអាត្មាធុញបំផុតគឺធុញមនុស្សទៅជួបហ្នឹងឯងហ្នឹងហើយហើយបើថាឲ្យតែមនុស្សទៅជួបច្រើនបែបបួសមិនបានយូរឯងជួបអញ្ចឹងមកនិយាយស្ដាប់អញ្ចឹងអាចង់ជួបតែពេលឯកជនទៅជួបហ្នឹងហើយទៅសួរសំណួរតែម្នាក់ឯងក៏ខ្ជិលឆ្លើយដែរចង់ឲ្យសួរទាំងអស់គ្នាឆ្លើយទាំងអស់គ្នាស្ដាប់ទាំងអស់គ្នាទៅវាចំណេញអញ្ចឹងណាអាមិនបានទៅដល់ហ្នឹងហ្នឹងហើយបាទហ្នឹងណាប៉ណ្ណឹងចុះចាំស្អែកទៀតហ្នឹងមួយទៀតបានទេបងមួយទៀតហ្នឹងកណាយកកាន់យកបាយបាទកណាអត់ខ្ញុំមកអីទៅអឺខ្ញុំប្រកាសណាអាសូមថ្លែងអរគុណដែលព្រះអង្គបានពន្យល់យ៉ាងក្បោះក្បាយគឺថាប្រពុត
ជាដុកទ័រព្យាបាលជំងឺចិត្តប្រធមជាឆ្នាំស័ក្តិសិទ្ធិដូចជានៅស្រុកខ្មែរយើងគឺថាអ្នកមានជំងឺចិត្តច្រើនណាស់គឺថាខ្លះខូចចិត្តទៅដេញលបែងទៅចងកទំទៅសម្រាប់ខ្លួនអីច្រើនណាស់គឺថាបើសិនជាគឺថារោគប្រធមអបរំចិត្តវិញគឺថាអាចកាត់បន្ថយបានខ្លះហើយមនុស្សយើងគឺថាប្រកាន់ច្រើនខឹងច្រើនបើសម្មាសម្ពុទ្ធសម្ដែងថាការប្រកាន់ច្រើននេះនាំឲ្យកើតទុក្ខគឺថាមកឈ្លោះគ្នាដោយសារការប្រកាន់ហើយនឹងការហួងហែងបាទការហួងហែងបាទជាខឹងច្រើនអញ្ចឹងសំណោទី2នេះគឺថាសូមព្រះអង្គមេត្តាជួយពន្យល់គឺថាដូចពាក្យគេថាថ្វាយបង្គំប្រាស់ប៉ះស៊ីផ្លូវប្រយ័ត្នប៉ះនៅទីម៉ងថ្វាយបង្គំប្រសងប្រយ័ត្នប៉ះកូនអ្នកស្រុកសូមមេត្តាជួយពន្យល់នឹងឯពាក្យនឹងក៏ធ្លាប់បកស្រាយហើយហើយធម្មកថាដតីដតីទៀតក៏លោកចេះបកស្រាយដែរមុនតិគុណយ៉ារ៉ាំងតិចមើលអានឹងប៉ាព្រះប៉ាសិមកណាចាចឹងខ្ញុំគណៈអាត្មាភាពសូមការអនុញ្ញាតពីមហាថេរគ្រប់ព្រះអង្គហើយសូមការអនុញ្ញាតពីព្រះអង្គជាអនុថេរសូមចម្រើនពរញាតិញោមជាម្ចាស់បុណ្យក្នុងថ្ងៃនេះណាអញ្ចឹងអរប្រគុណព្រះអង្គធម្មកថាអង្គគ្រូលោកបុគ្គលភារៈបានដូចធ្ងន់តិចក៏មិនដឹងណាអញ្ចឹងគួរបង្គួរឲ្យសំខាន់តៃអភ័យទោសណាអញ្ចឹងសូមជួយចូលរួមព្រះអង្គក្នុងសំណួរហ្នឹងថាថ្វាយបង្គំព្រះប៉ះស៊ីម៉ង់ថ្វាយប្រសង់ប្រយ័តប៉ះកូនអ្នកស្រុកណាដូចព្រះអង្គលោកបានមានថេរដីកាអំបញ្ញមិញអញ្ចឹងញាតិញោមសំណួរនេះវាល្អក៏ប៉ុន្តែមានអត្ថន័យជ្រៅពោះជានៃប្រៀបធៀបនិយមន័យហ្នឹងហើយបើយើងយល់มันស្រួលទេអាចច្រឡំធំអាចរហូតដល់ខូចប្រយោជន៍អញ្ចឹងទៀតណាដូចជាព្រះញាតិញោមដឹងស្រាប់ហើយគឺភាកច្រើនយើងធ្វើអំពីថ្មធ្វើអំពីស៊ីម៉ង់ហើយប្រសង់ហ្នឹងក៏ញាតិញោមទាំងអស់ក៏បានដឹងដូចជាយើងបានឃើញនៅទល់មុខអត់មានអ្នកណាក្រៅអំពីកូនអ្នកស្រុកទេនេះខ្ញុំគណៈអាត្មាភាពធ្លាប់មានគំនិតមួយកាលឮពាក្យនឹងដបងពាក្យស្លោកហ្នឹងនៅក្មេងដែលមិនសូវបានមានការសិក្សារៀនសូត្រហើយការពិចារណាច្រើនក៏ចង់មាននៃចម្លែកដែរមានដូចថាមានការគិតហ្នឹងមិនសូវជាដូចថាសบายចិត្តប្រមាណណានៅក្នុងចិត្តថាទេខំបួសមកប៉ុណ្ណឹងដែរនឹងកើតបួសថ្មីណាគិតថាខំបួសមកប៉ុណ្្នឹងដែរមិនបើជាគេគិតអញ្ចឹងប៉ិនមិនតន់ដល់ថ្នាក់អន់ចិត្តអីជ្រៅខ្លាំងអីទេគ្រាន់តែគិតយកមកគិតមកសាទៀតហើយក៏មិនកល់នោះមិនតន់នឹងបានសិក្សារៀនសូត្រទៅបួសថ្មីថ្មីក៏បាននិមន្តទៅរៀនទៅក៏លឺចាស់ទុំលោកគ្រូអីហ្នឹងគាត់ពិភាក្សាច្រើនទៅក៏បានគិតមកវិញថាអូមែនទី1គឺថាព្រះគឺធ្វើអំពីស៊ីម៉ង់ឬពីថ្មសម្រាប់ជាការគោរពប៉ុន្តែបើយើងជាពុទ្ធបរិស័ទធ្វើការគោរពនឹងដែលមិនបាននឹកដល់គុណប្រតិណត្រ័យមានពុទ្ធជាដើមនឹង
គឺថាយើងច្រឡំធំយើងថ្វាយអង្គមគឺថាប៉ះស៊ីម៉ងប៉ះថ្មមែននឹងនៃមួយនៃត្រង់ហ្នឹងញាតិញោមប៉ុន្តែដល់តែពេលនៃដែលជ្រៅទលំទលាញហ្នឹងគឺថាការដែលធ្វើនៅពុទ្ធរូបហ្នឹងដើម្បីជាតំណាងតំណាងដល់ពុទ្ធអង្គដែលលោកបានត្រាស់ដឹងនៅញាយធម៌ទាំងពួងនោះហើយយើងដែលជាពុទ្ធបរិស័ទទាំងអស់ថ្វាយបង្គំហ្នឹងគឺនឹកដល់គុណព្រះអង្គដែលលោកត្រាស់ដឹងធម៌ហើយហ្នឹងធម៌ដែលព្រះអង្គសម្ដែងមកទាំងបាលម៉ានហ្នឹងយើងបានយកមកគោរពបរិបត្តិស្ដាប់ទៅរៀនសូត្រចេះដឹងទៅបានទៅជាអ្នកប្រាជ្ញាធ្លាប់ខ្លាយជាធម្មកថឹកដោយព្រះអង្គផ្សេងផ្សេងទាំងហើយញាតិញោមជាពុទ្ធបរិស័ទដែលបានសិក្សារៀនសូត្រទៅក៏បានយកទៅបរិបត្តិមានសេចក្តីសុខសម្រាប់ខ្លួនឯងសង្គមគ្រួសាររហូតដល់ប្រទេសជាតិនឹងផងដែរហើយចំណែកប្រសង់វិញប្រសង់គឺជាកូនសិស្សរបស់ព្រះពុទ្ធជាសាវករបស់ព្រះពុទ្ធហើយអត់មានមកពីណាទេព្រះអង្គគ្រប់ព្រះអង្គទាំងព្រះអង្គគ្រូទាំងខ្ញុំគណៈអាត្មាភិអត់មានមកពីណាទេពីព្រោះជាកូនរបស់ញោមព្រះអាត្មាដែរគ្រប់គ្នាមកបើគ្មានញាតិញោមជាមេដាបិតាគាត់បកើតមកទេក៏កើតអត់បានដែរហើយក៏មកបួសអញ្ចឹងមែនប៉ុន្តែថាហេតុអីបានមកគុណរបស់ព្រះសង្ឃមានច្រើនញាតិញោមជាពុទ្ធបរិស័ទអានឹងខ្ញុំគណៈអាត្មាចូលរួមដោយសង្ខេបនឹងខែពុទ្ធពេលវេលាក៏ច្រើនដែរទុកឲ្យព្រះអង្គគ្រូលោកមានឱកាសអីបន្ថែមទៀតគឺថាមកបួសណាព្រះសង្ឃលោកលះកាត់ច្រើនមិនទាន់ដល់ថ្នាក់ជាព្រះអរហន្តព្រះអរហន្តជាអរិយសាវកអីក៏ដោយក៏លោកមានការកាន់សិលមានសិក្ខាបទដល់ទៅ227ចេញចាកផ្ទះលះបង់កោសក់កោអញ្ចឹងដែលជាទីស្រឡាញ់ខ្ញុំកណាអាត្មាភាពដំបូងកាលទៅនៅវត្តដូចថាហែកគេខ្លួនឯងទៅចុះប៉ិនមិនជ្រៅទេពាក្យខ្មែរថាហែកគេមិនថាមិនទៅពីរោះប៉ុន្តែគាត់ថានិយាយរឿងខ្លួនឯងទៅចុះនៅទៅកូនសិស្សលោកដំបងក៏នៅមិនទាន់ឈប់រៀនទេនៅរៀនថ្នាក់ទី6អនុវិទ្យាល័យហ្នឹងក៏ដល់ទៅពេលទៅរៀនលោកចាប់កូនសិស្សទាំងអស់មាន3ទៅ10អ្នកឌីវអាត្មាម្នាក់ឯងហើយគេបួស12អ្នកអញ្ចឹងលោកនឹកឃើញសល់អាត្មាមួយអត់ព្រមចង់បួសគេសោះលោកចេះតែលួងដេញចាប់កោសក់ហើយស្រឡាញ់ចើមអត់ទេគេចរត់ពីលោកអត់មកដេកវត្តអស់មកយប់រត់ទៅដល់ទៅស្អែកឡើងមកវិញលោកពលួងថារោដាំទឹកដាំទឹកលោកចាប់កោខ្វោកអស់មកកឆោតទៅណាស្រឡាញ់សក់ស្រឡាញ់អីដល់ទៅក្រោយថាជ្រុលឯងកោខ្ទេចតែហ្មងកោទៅរៀនតែខ្មាស់គេអូយខ្មាស់គេថាលេចថាកើតឌៀមដាមនេះនៅក្មេងណោះទៅប៉ុន្តែដល់ពេលហើយមកញោមមកបួសដល់ពេលគ្រងស្បង់គ្រងជីវោកោអញ្ចើមអត់បាយល្ងាចចេះតែទ្រាំបានមិនដឹងយ៉ាងម៉េចដល់ពេលនឹងឧទាហរណ៍ទេណាញាតិញោមប៉ុន្តែនិយាយពីរឿងគឺថាគុណរបស់ព្រះអង្គដែលបួសគ្រប់ព្រះអង្គនោះលោកអត់ធ្មត់ច្រើនមានការខន្តីទី1បួសនឹងយើងគិតដោយសង្ខេបគឺថាអាការអត់ទ្រាំដោយកាយដូចជាអត់អាហារល្ងាចអីហ្នឹងមួយយ៉ាងប៉ុន្តែអត់ធ្មត់ដូចជារឿងផ្សេងទៀតតាំងពីកាមកលេសអីជាដើមហ្នឹងសុទ្ធតែអត់ធ្មត់ណាស់ញាតិញោមមិនមែនខ្ញុំគណៈអាត្មាភាពប្រសង់គ្រប់ព្រះអង្គសម្រាប់ជាព្រះអរហន្តឲ្យអស់កលេសឲ្យមកបួសឯងញាតិញោមខ្លះគាត់នៅមានការច្រឡំកលែងហ្នឹងគាត់ថាបើអស់កលេសឲ្យទៅបួសគ្មានសឹកទេច្រឡំធំហើយច្រឡំគឺថាដែលមកបួសហ្នឹងគឺសុទ្ធតែខំអត់ធ្មត់ខំកាត់ខំទ្រាំណាស់គឺថាមិនមែនមិនមកលេងសើចទេដែលបងទិនធ្លាប់បួសធ្លាប់អីញាតិញោមហ្នឹងដឹងហើយណាអញ្ចឹងខ្ញុំណាអាត្មាភាពសំខាន់តែអភ័យទោសហើយចូលរួមប៉ុណ្ណឹង
កុសត្រូវអីខ្វះខាតអីសូមព្រះអង្គនិមន្តបន្ថែមណាការថ្វាយបង្គំប៉ុន្តែអាម៉ាចង់និយាយថាការថ្វាយបង្គំដ៏ត្រឹមត្រូវបំផុតគឺទល់តែអ្នកនឹងបានទទួលប្រយោជន៍យល់ដឹងនៅក្នុងធម៌សិនបើសិនជាមិនតន់ទទួលនៅធម៌យកមកប្រតិបត្តិក្នុងជីវិតដើម្បីឲ្យវាកើតចេញជាប្រយោជន៍ពិតប្រាកដទេការថ្វាយបង្គំនោះនៅតែមិនប្រកបទៅដោយបញ្ញាការផ្សាយបង្គំទៅប្រកបបញ្ញាការគោរពនោះគឺសំដៅដល់ការគោរពយកគុណយកមកដាក់ក្នុងចិត្ត ឧទាហរណ៍ដូចជាផ្សាយបង្គំពុទ្ធចឹងឥឡូវទោះបីជាប្រាប់ញាតិញោមថាត្រូវផ្សាយបង្គំចេះបានត្រូវផ្សាយបង្គំចោះបានត្រូវតែបើញាតិញោមមិនតាន់បានទទួលអ្វីដែលជាមរតករបស់ព្រះពុទ្ធយកមកដាក់ក្នុងចិត្តហើយប្រតិបត្តិទៅវាឃើញភ្លឺស្វាងមែនទេការប្រាប់នៅតែត្រឹមតែជាការប្រាប់របស់អាត្មាឬក៏របស់អ្នកប្រាប់ដតីណាទៀតថាអ្នកថ្វាយអង្គមិនចេះបានត្រូវថ្វាយអង្គមិនចោះបានត្រូវអាត្មាលើកឧទាហរណ៍ធ្លាប់ពយល់ញាតិញោមហើយការសំពះឪពុកម្ដាយការគោរពឪពុកម្ដាយវាមានន័យពីរមួយនៅពេលធ្វើបុណ្យកតញ្ញូអញ្ចឹងទៅអាចារ្យនាំសុភះក៏កូនសុភះដែរទៅឧទាហរណ៍ណាប៉ុន្តែកូននឹងឲ្យចង់ខ្លួនឯងហ្មងអញ្ចឹងឃើញដូចតាកូនមួយទៀតបាយអាចារ្យប្រាប់ឯងគឺជាកតបកិច្ចដែលគាត់យល់ថាឪពុកម្ដាយគួរតែគោរពគាត់អញ្ចឹងមែនអានឹងមកកើតមកពីអីកើតមកពីការយល់ថាគុណគឺជាអ្វីណាគុណគឺជាអ្វីអញ្ចឹងការថ្វាយបង្គំដែលកូនដឹងគុណពិតប្រាកដគាត់អត់ថ្វាយបង្គំទៀមទីអីពីម៉ែឪទៀតទេមួយទៀតគេថ្វាយបង្គំដែរឃើញកូនមួយទៀតគេថ្វាយបង្គំឃើញម៉ែស្រឡាញ់អញថ្វាយបង្គំដែរឃើញលោបានផ្ទះហ្នឹងឯក្រោយថ្វាយបង្គំនេះថ្វាយបង្គំយកចិត្តទេឃើញលោតែផ្ទះមួយហ្នឹងបានអញខ្លាចមួយនោះយកដាច់ប៉ុន្តែកូនដែលយល់ពិតប្រាកដអត់សម្លឹងអីទាំងអស់មានតែសំណោះការប្រឹងប្រែងរបស់ម្ដាយឪពុកទ្រាំតកត់ឆ្លងកាត់មកដល់ប្រទេសនេះឆ្លងពីជំរំចេញចុះមករស់ស៊ីចំកូនប្របាក់ចេញចុះទ្រាំតែអញបានរៀនចេះណាគិតឡើងវិញទាំងអស់ដល់គិតឡើងវិញទាំងអស់សុភះដឹងគុណអាដឹងនឹងគឺថាចង់តែធ្វើទៅវិញតែហ្មងណាចង់តែផ្ដល់សេចក្តីសុខឲ្យគាត់វិញតែហ្មងណាយ៉ាងណាមិញការថ្វាយបង្គំប្រពុតដូចគ្នាអញ្ចឹងអ្នកដែលយល់គឺទាល់តែអ្នកណាយល់ធោះយល់មកបដិបត្តិក្នុងជីវិតវាបានសុខមែនដល់បានសុកមែនថ្វាយគុំព្រះអង្គគ្រប់គឺ express តែការអរគុណនឹងតបអញ្ចឹងបានហៅថាពុទ្ធគុណមិនពុទ្ធកាមៈទេពុទ្ធគុណមានន័យថារំលឹកដល់គុណព្រះអង្គមានគុណអីខ្លះទម្រាំតែចែកធម៌មកបានប៉ុណ្ណឹងព្រះអង្គលះបងអីខ្លះ
លះបងកូនលះបងប្រពន្ធគ្រប់បែបយ៉ាងដើម្បីសម្រួចទៅយកអាកន្លែងនោះមកចាយយើងណាហើយដល់អ្នកអត់យល់ខឹងទៅប្រពន្ធរត់ចោលប្រពន្ធហើយតាមពុទ្ធប្រពន្ធទៅរកអានឹងដើម្បីយើងសោះណាអញ្ចឹងអញ្ចឹងມັນសំណួរគេថាអូប្រពន្ធវាអញ្ចេះអញ្ចោះទៅចោលនាងពំពេមកថាបើអ្នកមិនតន់យល់ទេអាមិនដឹងថាបើយកកន្លែងនឹងឲ្យយល់មិនទេឧទាហរណ៍ថាអាត្មាហើយនឹងញាតិញោមទាំងអស់គ្នានឹងឧទាហរណ៍សម័យបន្តិចណាស្រាប់តែយើងរត់ទៅដល់យើងមានភ័យសង្គ្រាមរត់ទៅដល់ព្រៃភ្នំមួយហើយព្រៃភ្នំនឹងជុំវិញសត្វមីនអាត្មាក៏មានប្រពន្ធជាទីស្រឡាញ់មួយដែរមានកូនមួយទៀតនៅនឹងតែបើយកកូនយកប្រពន្ធទៅទៅរស់វាអត់ឃើញអញ្ចឹងអាត្មានឹងនិយាយលាអូនសម្លាញ់មកគ្រាសិនហើយបងទៅរកផ្លូវណាមិនអញ្ចឹងញាតិញោមខឹងអាត្មាអត់មិនក៏ចោលប្រពន្ធមានអបនអាត្មាទៅឲ្យឆាប់ដើម្បីរកផ្លូវឃើញមួយនាំអញទៅផងដល់តែពេលអាត្មារកផ្លូវឃើញអាត្មាក៏មកជួយញាតិញោមចេញពីផ្លូវនឹងដែរញាតិញោមខឹងអាត្មាទេខឹងទេមានតែអគុណគុំតតបិនឹងគាត់លះបងប្រពន្ធមកគ្រាទៅរកផ្លូវក៏មិនអញចេញរួចទៅហ្មងអ្នកដែលឃើញធัวតាមប្រពន្ធមិនដែលមានអារម្មណ៍នឹងក្នុងចិត្តទេមានតែការអគុណហ្មងបើព្រះអង្គមិនលះបងដល់ថ្នាក់នោះទេព្រះអង្គរស់សច្ចៈធัวអត់ឃើញទេឃើញទេយល់ទេអញ្ចឹងអ្នកដែលថ្វាយបង្គំពិតប្រកបដែលត្រូវសំងក៏ដោយស្អីក៏ដោយអាត្មាមិនថាទេគឺអ្នកដែលយល់ហើយបានទទួលធัวមកប្រតិបត្តិហើយបានសុខមែនបានតិចមែនតែនេះយល់ត្រូវឈប់ចាញ់បោកគេមែនអូអញកុំតែស្ដាប់ធัวព្រះអង្គកុំឲ្យចាញ់គ្រូនឹងទៀតតែនេះយល់ផ្លូវមែនយល់ធัวមិនបានលុយតែក៏មិនចាញ់បោកអ្នកណាមិនអស់ខួរក្បាលយើងទៅចាញ់បោកពាក្យកុហកដែរព្រោះឥឡូវនេះពាក្យកុហកចេញមកច្រើនចេញមកពីអីសៃនេះចេញមកពីអីសៃនោះមិននឹងថាស្អីខ្លះឃើញទេហ្នឹងហើយឯកន្លែងហ្នឹងយល់លុយទៅទិញណាបានបើមិនប្រើខួរក្បាលដើម្បីយល់ហ្នឹងហើយធម្មទានដែលឈ្នះអស់ទានទំពួងកណិចហ្នឹងគឺទោះបីមិនបានស្អីតែមិនបាត់អីណាយ៉ាងណាក៏យើងឈរនឹងដោយខ្លួនដោយខ្លួនឯងដែរឃើញទេរឿងអញ្ចឹងហ្នឹងអហើយថ្វាយអង្គមលោកសំហ្នឹងអញ្ចឹងដែរឥឡូវព្រះអង្គបានលើកឡើងអស់ហើយញាតិញោមថ្វាយអង្គមមួយណាក៏បានដែរប៉ុន្តែសម្រាប់អាត្មាផ្ទាល់ឥឡូវនេះទេណាអ្នកមកថ្វាយអង្គមអាត្មាអាត្មាសឹងតែថាបើមិនយល់ទេមិនបាច់ថ្វាយក៏បានដែរអញ្ចឹងបំយល់ទេមិនថ្វាយក៏បានដែរតែបើស្ដាប់យល់ហើយមកថ្វាយអង្គមអរគុណអាត្មាសប្បាយចិត្តដល់ល្មមណាអ្នកមកថ្វាយអង្គមមួយមួយមកអរគុណថាកុំតែបានស្ដាប់កុំអីអត់យល់អីសោះថ្វាយអង្គមបែបហ្នឹងមានន័យអាអាត្មាសប្បាយចិត្តហ្មងដូចអាត្មាទៅរៀននៅស្ទងចុងក្រោយនេះញោមម្នាក់មកពីសៀមរាបគាត់អាយុជាង50ជាង60ហើយថ្ងៃបើកវគ្គហ្នឹងគាត់មកថ្វាយអង្គមសុំជួបគាត់ថាសុំជួបទៅបានសុំជួបគាត់ចង់ប្រគេនពាក្យតពីឃ្លីគាត់ថាគាត់ថ្លង់អស់50ឆ្នាំហើយខ្វាក់អស់50ឆ្នាំគាត់ទើបតែស្ដាប់ឮគាត់ទើបតែមើលឃើញអញ្ចឹងគាត់បញ្យល់ថាដូចម្ដេចដែលហៅថាខ្វាក់គឺគាត់ធ្វើតាមតែគេដឹកនាំគេនាំឲ្យធ្វើអីធ្វើនឹងនាំឲ្យធ្វើអីធ្វើនឹងសែនចេះសែនចុះបោជាចេះបោជាចេះដោយមិនដឹងអីទេហើយថាទៅតែស្ដាប់ឮវិញមានន័យថាពាក្យណែនាំថានេះខុសនេះត្រូវនេះហេតុនាំឲ្យកើតប្រយោជន៍ពិតប្រាកដគាត់ទៅតែឮមានន័យថាគាត់ទៅតែស្ដាប់ឮ
គាត់ថាគាត់មកថ្វាយបង្គំនឹងជីឡានប្រមាណ10គីឡូនឹងគឺចង់មកប្រាប់តែប៉ុណ្្នឹងពាក្យហ្នឹងអាត្មាសប្បាយចិត្តខ្លាំងណាស់យល់ទេអ្នករបៀបចង់មកថ្វាយបង្គំថាសប្បាយចិត្តដល់មានន័យយល់បើថាមកថ្វាយបង្គំសុំនេះបន្តិចទៅស្ដាប់មកទៀតចាំប៉ុណ្្នឹងចឹងណាអាត្មាមិនបន្តទៀតទេបើសូមអនុមោទនាបាទ